បងប្អូនជនរួមជាតិក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់ជាទីគោរពរាប់អានបាទខ្ញុំសូមជូនការផ្សាយបាទសម្រាប់ព្រឹកថ្ងៃអង្គារ400ខែកដិកឆ្នាំរោងឆស័កពុទ្ធសករាជ2568បាទត្រូវនឹងថ្ងៃទី19ខែវិច្ឆិកាគ្រិស្តសករាជ2024បាទនៅក្នុងការផ្សាយបន្តផ្ទាល់របស់ទូទស្សន៍សំឡេងអ្នកស្ការខ្មែរអមតៈនៅក្នុងថ្ងៃនេះយើងមានប្រធានបទចំនួន3ដែលត្រូវលើកយកបកស្រាយបាទទី1គឺបកស្រាយអំពីសារៈសំខាន់នៃចលនាតស៊ូចលនាជាតិតស៊ូទី2គឺបកស្រាយអំពីលោកហ៊ុនសែននៅមានឱកាសកែខ្លួនហើយទី3គឺផ្សេងផ្សេងអានខមមិនបងប្អូនហើយវាគ្មិនកិត្តិយសពិសេសនៅក្នុងឱកាសនេះគឺមានវត្តមានឯកឧត្តមម៉ែនស្ថាវរិនបាទខ្ញុំសូមគោរពជម្រាបសួរឯកឧត្តមម៉ែនស្ថាវរិនពីចម្ងាយបាទបាទបាទសូមជម្រាបសួរគួរបងរតនាបាទសិទ្ធសួរបាទអរគុណឯកឧត្តមខ្ញុំសូមហៅឯកឧត្តមពីព្រោះឯកឧត្តមដាក់ excellency ម៉ែនស្ថាវរិននៅខាងនឹងហើយគឺពីព្រោះឯកឧត្តមនៅមានអភ័យឯកសិទ្ធជាតំណាងរាស្ត្ររបស់ប្រទេសរបស់ប្រជាជនយើងតើឯកឧត្តមឯកឧត្តមនៅកាលនៅបកសង្គ្រោះជាតិជាតំណាងរាស្ត្រនៅមណ្ឌលខាងណាដែរឯកឧត្តមខ្ញុំជាតំណាងរាស្ត្រមណ្ឌលកំពង់ធំពីអាណត្តិបាទហើយក្រោយមកក៏បានដូរមកខាងសៀមរាបជាប្រធានក្រុមការងារខេត្តសៀមរាបបាទប្រធានក្រុមការងារខេត្តសៀមរាបបាទតែនៅតែកើតទៅទោះថាត្រូវតែពីខេត្តបាទខេត្តកំពង់ធំនិងសៀមរាបនៅតែទទួលស្គាល់ឲ្យដំថានៅជាតំណាងរាស្ត្រស្របច្បាប់តដែលគឺថាអត់មានអ្នកណាអាចរំលាយឬមួយក៏លុបឈ្មោះឯកឧត្តមចេញបានទេពីព្រោះឯកឧត្តមបានធ្វើកិច្ចការងារដោយអត់មានកំហុសអីផងហ្នឹងគេទៅរំលាយគេទៅលុបឈ្មោះឯកឧត្តមហ្នឹងបាទប្រជាពលរដ្ឋគេបោះឆ្នោតគ្រប់គ្រងបាទហើយទៅឲ្យពួកគេហ្នឹងគេចេះតែអាងតែច្បាប់លើគេអីស្រ័យចិញ្ចិតអញ្ចឹងឯកឧត្តមបាទអញ្ចឹងប្រជាពលរដ្ឋអន្តរជាតិនៅបាទអន្តរជាតិនៅទទួលស្គាល់ទាំងអស់នៅតែខាងលោកសេរីដែលខ្ញុំពួកខ្ញុំទៅជាមួយលោកទៀនសំស៊ីគេនៅទទួលស្គាល់ដាក់បាក់ស្គូជាតិចូលតក្នុងនាមយើងជាតំណាងរាស្ត្រពោះជាប្រដ្ឋដែលបោះឆ្នោតឲ្យយើងអញ្ចឹងតំណាងរាស្ត្រគឺគេនៅតែទទួលស្គាល់ជានិច្ចបាទហើយណាជឿថាគេមានការវាពាក់អើយ៉ាងខ្លាំងព្រោះយើងមើលប្រទេសថៃគេរំលាយតែគណៈបកទេប៉ុន្តែតំណាងរាស្ត្រគេទៅបើកគណៈបកថ្មីឬក៏គេទៅចូលគណៈបកផ្សេងៗទៀតគេមានសិទ្ធិមានអស់ពោះទៅរាស្ត្រអ្នកបោះឆ្នោតឲ្យអញ្ចឹងគេនៅតែទទួលស្គាល់ជឿថាដូចថ្ងៃ16នេះមិនសិលមិញសិលថ្ងៃ16វិច្ឆិកានឹងជាថ្ងៃខួប7ឆ្នាំដែលហ៊ុនសែនគាត់ដឹងថាគាត់ចាញ់ហ៊ានដល់2018បោះឆ្នោតគាត់មិនចាញ់ទេមកគាត់រំលាយយើងវាជាង5000រូបមានន័យថាយើងមានក្រុមប្រឹក្សាឃុំសង្កាត់វា5007រូបយើងមានក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌ765រូបហើយនឹងតំណាងរាជ55រូបអញ្ចឹងយើង5000ជាងនេះគឺរំលាយយើងមកដល់ខាច់ខ្លាំងមែនតើយល់ថាភ័យមែនតើស្មានរំលាយគណៈអាស្គូជាតិប៉ុន្តែរំលាយអញ្ចឹងមិនប៉ុន្តែបេះដូងជាបរដ្ឋដែលបោះឲ្យយើងឈៀងតែកដាលអង្គគឺ3លានសម្ដែងនេះនៅតែឥឡូវនេះមានអចលថានេះទៀតណាអញ្ចឹងហើយបានគាត់អ្នកដែលពួកគាត់នេះអ្នកសំណុំពោឲ្យលោកប្រធានទាំងអស់នេះនឹងឲ្យយើងបង្កើតអីមួយធ្វើអីមួយតាមនេះណាដោយសារសំណុំពរយើងចលនាចេញនឹងបាទបាទរឿងហ្នឹងថាបេះដូងនេះតែជាមួយសង្គមជាតិរហូតបាទបាទបាទអរគុណអេដាមដែលបានបកស្រាយជម្រាបជូនបងប្អូនលោកនាងកញ្ញាយើងអំពីសាវតានៃគណៈបកសង្គ្រោះជាតិក៏ដូចជាតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិបាទអេដាមសុខសប្បាយសុខទុក្ខយ៉ាងណាដែរខានជួបយូរកន្លែងតែមកដល់ព្រាមអត់បានសួរសុខទុក្ខអរគុណសុខសប្បាយជាសបាជាធម្មតាខ្ញុំមកប្រទេសសហរដ្ឋអាមេរិកនេះចំនួន2អាទិត្យហើយគឺមកជាមួយលោកធានសំស៊ីហើយយើងបានទៅ Washington DC ជួបអ្នកមុខអ្នកការក្រសួងការបរទេសអីគឺបានជួបហើយបានត្រឡប់មកវិញហើយមក Boston វិញនៅមកលោវិញណាបានការងារមួយចំនួនយើងបានធ្វើការមួយចំនួនណាបាទអញ្ចឹងដំណើរបេសកកម្មពីស្រុកពីប្រទេសបារាំងមកអាមេរិកនេះបាន2សប្តាហ៍ហើយណា2សប្តាហ៍ហើយ2សប្តាហ៍បាទ2សប្តាហ៍បាទហើយបានមកបំពេញបេសកកម្មកិច្ចការងារមួយចំនួនរួចរាល់មកហើយបាទជួបជាមួយតំណាងរាស្ត្រក៏ដូចជាក្រសួងការបរទេសសហរដ្ឋអាមេរិកអាយដាម
អរគុណអេដាមឥឡូវវិលចូលប្រធានបទរបស់យើងវិញដោយសារបងប្អូនយើងគាត់បានចូលរួមទស្សនាច្រើនដែរហើយគឺសរុបទាំងអស់120អ្នកហើយបាទមានឲ្យបេះដូងឲ្យមានឲ្យមេដាយឲ្យបេះដូងអីច្រើនហើយហើយខ្ញុំក៏សូមអភ័យទោសចំពោះបងប្អូនដែលមិនបានអានឈ្មោះបងប្អូនដែលបងប្អូនបានកំពុងចូលរួមទស្សនាផងណាបងប្អូនណាសូមអធិស្ឋានដោយសារថ្ងៃនេះមានវត្តមានពិសេសរបស់អៃដាមហើយអៃដាមមៃស្ថាវរិនពីម្សិលមិញខ្ញុំបានជួបជាមួយនឹងអៃដាមអ៊ំសំអានរួចមកហើយពាក់ព័ន្ធទៅនឹងរឿងបញ្ហាបូរណភាពទឹកដីអធិបតេយ្យភាពកម្ពុជាហើយជាពិសេសរឿងក្តៅបំផុតនោះគឺរឿងកោះគុតបាទដែលជារឿងសំខាន់បំផុតសម្រាប់ប្រជាជនរបស់យើងត្រូវតែចូលរួមត្រូវតែចលនាជាតិនិយមឲ្យបានខ្លាំងក្លារឿងកោះគុតនេះដែលពីម្សិលមិញអៃដាមម៉ែនអៃដាមអ៊ំសំអាននោះបកស្រាយជិត2ម៉ោងកន្លះបាទជិត2ម៉ោងកន្លះរវាងកោះត្រល់និងកោះគុតហ្នឹងបងប្អូនណាបាទអញ្ចឹងរឿងថ្ងៃនេះក៏ជារឿងសំខាន់ដែរវាផ្សារភ្ជាប់គ្នារវាងចលនាតស៊ូរវាងចលនាជាតិតស៊ូនេះក៏វាភ្ជាប់ទៅនឹងរឿងបញ្ហាបូរណភាពទឹកដីអធិបតេយ្យភាពរបស់កម្ពុជាយើងផងដែររឿងកោះរឿងអីហ្នឹងទាំងអស់ហ្នឹងក៏វាផ្សារភ្ជាប់គ្នាជាមួយនឹងចលនាជាតិតស៊ូនេះដែរបាទអញ្ចឹងមកដល់ប្រធានបទរបស់យើងនៅក្នុងថ្ងៃនេះអំពីសារៈសំខាន់នៃចលនាជាតិតស៊ូអៃដាមហើយតែគោលបំណងអីបានជាបង្កើតចលនាជាតិតស៊ូនៅក្នុងគណៈពេលនេះហើយបាទហើយខ្ញុំបើតាមខ្ញុំស្ដាប់ប្រសាសន៍លោកប្រធានសមរង្ស៊ីនៅលើបាទនៅលើផេករបស់លោកប្រធានសមរង្ស៊ីកាលពីថ្ងៃអាទិត្យកន្លងទៅនឹងកាលពីថ្ងៃសៅរ៍កន្លងទៅនឹងជាមួយលោកឆាំឆានីនឹងបាទលោកប្រធានបានបកស្រាយច្រើនមកហើយដែរហើយបងប្អូនយើងមួយចំនួនបានយល់ជ្រាបហើយហើយអៃដាមក៏ធ្លាប់បានចូលទូរទស្សន៍មួយចំនួនបកស្រាយរឿងចលនាជាតិតស៊ូនេះដែរបាទប៉ុន្តែខ្ញុំនៅមានចម្ងល់ក៏ដូចជាបងប្អូនយើងមួយចំនួននៅមានចម្ងល់ច្រើនដែរពាក់ព័ន្ធចលនាជាតិតស៊ូនេះថាតើយើងធ្វើអីខ្លះយើងធ្វើអីខ្លះហើយបង្កើតនឹងដើម្បីអីហើយមានមូលដ្ឋានមានlogo មានស្អីស្អីធ្វើកិច្ចការងារអីខ្លះទៀតបងប្អូនយើងក៏ចង់ដឹងច្រើនណាស់រឿងចលនាជាតិតស៊ូនេះបាទអញ្ចឹងអញ្ជើញវត្តមានអៃដាមម៉ែនសាវរិនមកក្នុងថ្ងៃនេះដើម្បីបញ្ជាក់ឲ្យបងប្អូនបានជ្រាបច្បាស់ថាតើចលនាជាតិតស៊ូនេះយើងបង្កើតឡើងក្នុងគោលបំណងអីហើយយើងធ្វើសកម្មភាពបែបណាខ្លះអីបែបណាខ្លះបាទចឹងសូមគ្រប់អញ្ជើញអាដាមម៉ែនស្ថាប័នសូមគោរពបាទចឹងអរគុណលោកអត្រាសេងចឹងអរគុណខាងទូទស្សនលេងមនសិការខ្មែរអន្តៈដែលបានជួយខ្ញុំចូលរួមសប្បាយចិត្តណាស់ហើយខ្ញុំសូមស្វាគមន៍ប្រធានាធិបតីអង្គនិងសូមគោរពបងប្អូនជនជាតិទាំងអស់ជាទីគោរពនិងជាទីរកលឹកជាចំណងថាខ្ញុំគោលបំណងរបស់នឹងគឺមិនមែនថាក្រៅពីដោយលោកប្រធានគាត់តែងមានសារគឺដោយសារសំណូមពីពរពីបងប្អូនជនជាតិយើងជាច្រើននៅក្នុងប្រទេសនិងក្រៅប្រទេសដោយសារយើងឃើញថាគឺដោយសារមានវិបត្តិច្រើនវិបត្តិច្រើនមែនតើសម្រាប់ប្រទេសកម្ពុជាយើងនៅយើងដឹងគ្រប់គ្នាថាវិបត្តិយុរ៉ុបអនអស់ហើយលោកហ៊ុនសែនដែលគាត់ធ្វើកំហុសគាត់ទាំងប្រមាណ40ឆ្នាំមកហើយហើយគូនគាត់ចំនួន1ឆ្នាំកន្លះជាងហើយឃើញថាទុកពេលថាឲ្យកូនគាត់មួយឆ្នាំឆ្នាំកន្លះប៉ុន្តែនៅតែធ្វើបាបជាបរដ្ឋនៅតែអត់មានឃើញដោះស្រាយបញ្ហាហើយសេដ្ឋកិច្ចបញ្ហាសេដ្ឋកិច្ចគឺខ្លាំងមែនតើអញ្ចឹងការបង្កើតចលនានេះគឺដោយគេដោយយល់ឃើញថាដោយទាំងអស់យើងសរុបមកទៅដោយយើងឃើញថាតកូលហ៊ុននោះគាត់បានប្លន់អំណាចពីជាបរដ្ឋពិតប្រាកដគាត់ប្លន់សំណាចពីបរដ្ឋតាមរយៈការបោះឆ្នោតខាងក្រៅយល់ដឹងថាការបោះឆ្នោតខាងក្រៅជាច្រើនលើកច្រើនគ្នាថាបើនៅតែការបោះឆ្នោតទាំងដដែលគឺនៅតែបរាជ័យគឺការបោះឆ្នោតនេះគឺគាត់ដាក់តែគ្នាគាត់ទាំងអស់មានតែការបោះឆ្នោតមួយទៀតដែលពីឆ្នាំ1993មួយទៀតដែលដោយ
đòi ổn tắc đòi ông ca sạp chiết anh nó cứ miễn phí chúng ta mèn chặt đi pe nu máu pipon cao cũng vậy máu cứ sọt ra cái hôn sáng quật tay ngang quật đặt thì quật cô chụp bò đặt luôn quật on trên tam giác cao bảo sao giác cao chia chân nước chia chân xa chấm ăn bị chia bỏ rót hay từ cái nắp bảo chia chung to coi cho nó cái đẹp đứng thang mình ăn từ rồi đi bảo sao từ tiết cứ nơi tại hay đưa sụp cu đưa thang rụng rụng chia sụp cu chia rụng rụng ấy nó tại cây lên chứ mình đi thang hàng nắp bảo chia chung to cũng chưa cái là cái mọi chưa từ tại chân tham bơn chân tế khi mình ăn cái cá đi cái nhé từ chân mình tên chân hai bàn đòi khơi đại khuyên quật vô bờ tây nông thôi chỉ cảm chất bọc cứ xa quật ấy ngay chẳng mang kia sầm lại ở nông po ấy thôi chẳng hay tí pí đại vô khuyên tha lũ ôn sáng quật tìm mũi quật cho mình cả bọc sao tí hay tí pí đại vô khuyên tha lũ ôn sáng quật quật có bọt chiết thật cô quật cứ có bọt chiết đại quật cũng phung tại cắt đấy cắt đấy bờ tây cảm chia dưa nó tới từ chỉ có to ở từ bờ tây pro thái phạm giọt bờ tây ha phạm giọt tây quật cắt đấy đây prum bắt đầu đây quật cắt đây cắt co cắt ấy chúng ta mưa tới cứ phải hai chân mình tên những đời xa có anh mưa tới khi chết đây mình tên hai thì bấy nơi đời xa quật quật ở miền cùng thị sinh cái sân nhà thì còn Paris dưới đằng hai ở đây cái vùng biển còn Paris miền đang phẩm mán cứ dưới đằng hai đời xa ấy cái vùng Paris này đang chơi ở cái cảm chi dưới mà miền sản phiệp rút lăng vinh miền chia thập tây ấy lăng vinh đại sa kịch công tuyên thành công Paris đi hai thế nhá riêng bồn nạp tiếp tục đây cứ bị chọc rồi sẽ thiết sinh nhan những cái công tuyên là lại nạp đây mình sạp anh đang tập thể tiếp tăng áp cứ kỳ chia viên cứ kỳ bàn tăng áp được gặp bàn tay lấy ní lộ hồn san của amin krope sam sẽ bay chân nam amin krope chẳng dừng mười chẳng ngay khi nó tăng áp nâng bàn hà tăng áp nó cứ đại sa tề đây sao sao để đường năng hay là khi thả thì cảm chịu chịu thật crom mà hiện hiện thả sấy trao ra tập đấy mà vì chúng ta chỉ crom mà nai phụ trao cứ thứ cái đó cứ đực non đầu bọc trao ta có thứ ấy tạm phải có bằng crom sập bạc phải cái crom trọc sập bạc trọc chiết trọc bạc ri bằng trọc sập bạc ri hay trọc bạc bớt đi chiết off cứ thả đực non đòi trao ra tập đấy cứ thả thu ở cái tích thì ở rải bảy nôm bằng bùi cứ cứ ở miền thả quật thui tam một phương chật gì thả quật thui thui tam phương chật đại khi là quật hai quật con cai nhận mang cái thu ba kia rồi đại khu khơi ở lưới mới chết đành tu trang bờ tây ở lưới khơi tu trang bờ tây quật thu ba ở lưới quật thu ba nơi tam chị đái quật thu tam nơi kéo bờ tây tiệt tam như gì đầu rốt đầu như tiệt cái nhé đại chúng ta ăn hai hai bảo mang tiền nói ta nhầm nói hai đại giờ khi thả từ cô hơn nữa mình ăn anh nhát ở miền cả bắc sơn nào đòi giờ đây dịch thuật thế chấm cái dương tại tại rịp chấm dương rịp chấm và chấm ở lại lại cả nữa dương rịp chấm chia cùn như bái chia cho na muối cho na chia tỏ su nứng hay cho na tiền tỏ su nứng dương nằm bậc ca nằm miền cầm bậc xa chia tỏ su cầm bậc xa chia tỏ su nằm rịp chấm ấy trong trời hái ban cầm thả chân nứng các bạn như rịp chấm chia ra thả bảo cài bịch muối ra thả bảo muối đầm bay dương đầm đầm cứ sử dụng phôi trở lại nơi chuyển phía xuống để chờ nơi cổ bệnh tế dương miên nơi bệnh tế thay nơi bệnh tế của đây kháng chung miên ấy thằng ốc cái miên thái chung đi khuôn chờ đơn chẳng nơi thả nơi kháng tế cứ chờ nạ cứ dương miên cả bác sáp bay liên nhạc chiêng là bờ mên tán bay bốn liên nhạc chiêng nơi kháng tế tiết những rịp trăm thời ấy bối đầm bay vô đầm bay tiêm tia vô cái ấy nơi ông ca sát thị chết cứ mình mạnh vô cái hàm dương chua tục sân tu tục sân cầm ai quật ao cầm ao quật thui ấy sẽ chết đắc xây lui xây ấy thui sẽ chết đó chẳng phẩm mang chân nội nét cứ dương thui nó cứ dương đòi sao mà tệ bọc chiêu bảo vật từng bậc không bậc tế nên cái tế ha mà dương rịp chậm ở vì sao lại sinh khán nên rịp chậm mà dương rịp chậm bậc cả nên kỳ ngày cũng buồn với cả nên mong bà chẳng cô làm mong không bà bà ai đâm cô làm mong thông ai đâm bàn rịp rọt chẳng dùng đạch mà hơi đời xa miền bờ ấy thì thôi ấy chỉ chờ nước nông để cầm chia cầm là bỏ chào ra thật bật tay miền đây tha từ cầu hồ nó chia từ cầu chào rồi mấy bạn về ai đam đã thật từ cầu là bỏ chào ra thật bật tay bà hay phù quạt plan bà plan chỉ bỏ ra cái phơi ấy sẽ chết qua group admin group cái phòng tiền của Paris admin group đã thật thân nên quạt thu chụp bắp ấy nó sẽ chết cái nhá admin group xin ở đây chia bỏ ra dương mới tha bị chia thập tây sẽ lấy phù pháp cứ riết chia thông dương group riết chia thông bản thân anh tê chẳng hay đại dương riết rập từng màn đấy chứ mà cô gặp non
đại dương miền cù bẩm năng đồng xuôi nước cù bẩm năng bảo dương cứ đặt đam cái dương đam bờ tây cam chia nước pi tổ cô hun san mọc vinh nằm bay vô bọc cô song diệp rạt dương vinh đại chiêm một cha tức cha đấy tại một cột nhưng đại chiêm rạt mu thế đại cha tức cha đấy chẳng dương dương đồng xuôi nước nằm bay đặt đam vô tây cam chia một vinh cầm âm mình đời xa trong ẩm nay bỏ hở tổ cô hun nương tê hái dương thì pi cái dương bắt đầu sức dương bắt đầu sức sầm rạt việt sna bờ tây cam chia chun tập diệp rạc mai tam là dạ cả bỏ chân nọt đòi sẽ lấy tầm tay bật quạt đôi tầm rai ca bỏ kịch đồng tiền thì còn bỏ đi chẳng cả ở bỏ toàn với cả mua chẳng và đại kỳ đại miên bẩm miên đại miên mà bẩm bảy đập bẩm bảy bật tê hay đại miên bật tê mà hàn na chẳng pram đại kỳ vừa prom ấy nó nên thì dương sầm nang mình thấy đại dương mình kịch đồng tiền paris bật tê kỳ xin xin tiết ở miên ấy việt nam chỉ dương sầm nang mình thấy nè đại miên kịch đồng hai kỳ kỳ chua dương rock con rộng môn liên là hai kê và tác cho nơi thời kỳ nơi để nơi chùa thiệt chứng xử nôm phố kia ạch trở nên từng màn mà từng nơi đây dừng ở khi mặt đơn sạp hay xử nôm phố hàng xa rộng này kia đây sạp hiệu rộng đây xử phân là mất bọc xa rộng này kia đây cứ thường ở hàng ca sạp chi chi từng ai thường ở kì kì xử nôm phố thẳng tịnh đã ao dây đi chăm ca bạc xanh ở đây thường trời ở miền lý thị chia tật tay ở miền sức giới kết đập chiều ra tất bà răng đã chứng cất cất tụ ạch bàn dương tục vào màn chân nam ai chứng dương thị bấy cái dương trim dương rip trăm ca cộng phong một tế nâng sử cúm ca là ở vĩnh ở bài bị chìm thay cất quát nằm bây thì nha sẽ đầy kiếp nâng dương thua pinh lên chung chìa bỏ rọt nâng dương trim của dương miên trong cái nạp bạn mua mua cái kia miên ta thường thường mấy tiền thường mấy chân hành chân là đôi quát ở miên cực ở từng mán hai dương đó miên dương rồi thả bao thứ mấy dương rồi thường mấy thả bao xoay xong chiếc đưa xoay bao xong của chiếc xa áp xám thường mấy dương miên của cả bởi dương hai dương chỉ xét cứ thì muốn cứ dương miền tây nga thông chỉ là cao sáu trăm kia rồi cứ khoa chậm nó kia chứ cứ dương lúc lúc mà nó tầm ah đây là bao cha ra thực tế nè bạn đã chỉ bằng tục đó thôn thôn từ lưu chỉ là cái cỏ hay đại quan rớp ốc cho bắt được hai cái dương rớp ốc rớp cho bắt được hồn nâng đầm bay mà chui song bằng nó chỉ là cái cỏ mình chứ dương từ thường chẳng bông chẳng thích quạt tờ rồi thế mà bất tử với cái toa thì dừng dừng rồi bảo với hai dừng chui lúc bấm bắt ở bàn hai dừng thì quán dừng tam chuẩn mới nay đại dừng đã xa bình lưng dừng ở nơi rùa rùa nằm bay lẽ khả năng chiếm tây cam chi bật quạt để đại dừng chọn bàn phòng vi sa một phần ở cái bây giờ này thì cũng không phải đi mà cứ dừng chọn bàn chẳng tới những cái trăm hay thì cô ca bây giờ mán vận tải đời xa bành ha khuyên chớ là dừng bàn di chờ ni hai đời xa thật anh bạn bảo hôm sáng nó quạt phơ miền bắc sẽ kê ở lấy nên miền bắc miền ở miền tích cho ở miền đây bắc sẽ kê cực khang ạ hai buôn chừng đấy ở lấy gì trăm bự đại quạt miền bắc từ mà đại dương mà cạn nữa cứ đời sau thì bắc thông thông quạt miền được mà từ nói nữa cứ buôn chừng nói nhất cứ thua ở bảy nhà sập mái cứ bảy hà bấm thông một phát cứ bắc vô bài tiền không được viên mai được mai ạ thế nhé đại dương kê công viên công bài gì bắc thông theo riêng nhưng là khi cái nạp bạc chỉ chuôn cái nạp bạc sưu diệt cái đám dương biên buôn phiệt kỳ nạp bạc chỉ chuôn cái nạp bạc phần p chúng ta sườn xa mai kho mấy nó cả lấy thoát ra lấy đi đau là lấy cái công viên không phải lấy thịt pi lấy thịt pi cứ miss miên là pi cái sò pi cái nạp bạc cái cứ bắt đi bài tích nó rồi riêng cái nạp bạc rồi riêng mai như ngày hai người chết ở hai bệnh hai bị bắt người chết khi bắt sinh kế tu trang vật tệ công kích thì bắt sinh kế tu trang vật tệ miên tuần cam tuần cam hai sẽ kết bị sát cơm rộp bị sát rộp mà rết bị chìm xếp bị hai miền chi khmai ưu chi khmai ưu tưởng mát dương khơi nhận tưởng ấm nhận nhạc kinh chế cục nha dương đăng cục nha chi khmai kia ạ ở bà tê kia thư tích cho tử sọ khmai ở miền này cứ bánh hát ra mà tê nè hai cũng thích ra kia nâng đặn dương miền là bắt xây bánh hát cưng liên viên khó phỏng ấy tiên á chẳng nên là tiền là thuê bạc cam hay nên complete kia nên đã hay complete nên khẳng định nên global maniski act này là ập trăm thế complete nơi từ đáy is or sau mùi bạch mùi nhé complete nơi từ đáy nơi hay nơi mùi tiền là s hạ sấp sản sấp hạ pi nữa nơi từ đáy chắc mình còn chưa hay miền tây nha tuyệt tây nha bạn mùi tiền khi chỉ mùi yuan chiến tiền buôn nặng tiền tự bay hay là để tạm thời tồn tại dương cọ dương hoàng đáy nữa hay mùi tiền tây nha bắt chân tiền chân mình tên bắt hàng mình tên à lấy đi ta chân đặt sai bánh hà mẹ bánh hà cùng tập miền bánh hà mình tên à lấy chân cầm mua bánh bánh hà lấy nước tram quạt máu kiện miền tây chưa tha chân cứ miền bánh hà thì phản cả này chân chân hai ba tập on này hai bàn chịu
chỉ bộ rác quạt tại vì chương thay chương ở dương chênh chi cho nam mùi đàm bây rịp chăm rịp thả bài cả tế rịp chăm thả bà mùi mấy tiết tơ tại dương viên cho nại tầm thời sân là rịp chăm tôi thường mấy thầy tôi mấy nhớ nát đối dụng thiên xong xin cơ bản nhìn ra hai chương rịp chăm tầm tái dương phương nước cứ ở toàn ai cũng chọn đấng là bình ra dương ở tế ở trên nhà xong xin mùi sân và sau màu tiết cứ nơi không bể đốn hãy thư ca thì mùi thiên xong ở toàn là chênh nhé bởi là chênh tất là nó chặt đam thức bạc kỳ thủ bạc ai tiết và chẳng ở con này đam mà khi nhóm chế liệt bê ní đam bay môn nâng bật biệt xa và to tiết nhóm xong chạm video clay rồi bỏ lục bật thiên sẽ đầy tì xong ràng si bẩn tích đam bay chùm hiệp chun đam bì thạc đặc nôm và thạc đặc nôm này chẳng là chiếc to su nâng tham miên ở vầy khá miên ở vầy khá dạp bê clay tế bỏ ổn ai sẽ đập bật xa lục bật thiên xong ràng si bẩn tích bỏ ổn á và nhóm nâng ក្បាលម៉ាស៊ីនជាណោះណាក្បាលម៉ាស៊ីនរៀបចំយ៉ាងម៉េចសុំឆ្លើយខ្ញុំសុំឆ្លើយសំនួរនឹងអរចាក្បាលម៉ាស៊ីនចលនាចិត្តតស៊ូគឺក្រមប្រឹក្សាចិត្តតស៊ូចលនាចលនាចិត្តតស៊ូគឺយើងទាំងអស់គ្នាតែអ្នកដែលធ្វើសេចក្តីសម្រេចវិភាគស្ថានការរៀបចំយុទ្ធសាស្ត្រគឺក្រុមប្រឹក្សាជាតិតស៊ូគុណសានចង់ដឹងថាណានាខ្លះក្រុមប្រឹក្សាជាតិតស៊ូទេខ្ញុំអត់ប្រាប់គុណសានឯងទេខ្ញុំអត់ឲ្យគុណសានឯងមានលេសទៅធ្វើបាបអ្នកដែលមានទឹកចិត្តមោះមុតជំរុញឲ្យមានការផ្លាស់ប្ដូរទេខ្ញុំគាត់ទៅប្រាប់ហ៊ុនសែនឯងណាថានៅក្នុងជួរគណៈបព្វជិជននៅជុំវិញហ៊ុនសែនឯងហ្នឹងក្បែរក្បែរហ៊ុនសែនហ្នឹងក្បែរក្បែរហ៊ុនសែនឯងហ្នឹងមានសមាជិកក្រុមប្រឹក្សាជាតិតស៊ូអញ្ចឹងហ៊ុនសែនឯងទោះជាហ៊ុនសែនឯងមើលមិនឃើញហ៊ុនសែនឯងចាំតែភ័យទៅណាហើយចំពោះខ្ញុំក៏ខ្ញុំជីទូទៅខ្ញុំអត់ប្រកាសចេញឈ្មោះហ្នឹងចេញឈ្មោះចេញឈ្មោះតែខ្ញុំម្នាក់ឯងគត់សំរងស៊ីពពកខ្ញុំជានិមិត្តរូបយើងត្រូវការនិមិត្តរូបមួយដែលប្រជារាស្ត្រអាចជឿជាក់ជឿជាក់បាននិមិត្តរូបនៃភាពស្មោះត្រង់ខ្ញុំ30ឆ្នាំមកតស៊ូដើម្បីជួយស្ដារប្រទេសកម្ពុជាគឺខ្ញុំមិនចាញ់សម្លុតហ៊ុនសែនដាច់ខាតខ្ញុំមិនចាញ់ការបោកបញ្ឆោតការប៉ុនប៉ងទិញទឹកចិត្តដាច់ខាតអញ្ចឹងប្រជារាស្ត្រខ្មែរត្រូវការនិមិត្តរូបនិមិត្តរូបនៃភាពស្មោះត្រង់ខ្ញុំធ្វើជានិមិត្តរូបហ្នឹងហើយនិមិត្តរូបហ្នឹងដែលជានិមិត្តរូបជាចំតំណាងនៃចលនាជាតិតស៊ូប៉ុន្តែក្រុមប្រឹក្សាជាតិតស៊ូដែលជាក្បាលម៉ាស៊ីនខ្ញុំមានរៀបចំហើយរៀបចំជាបន្តបន្ទាប់ទៀតប៉ុន្តែអត់ចេញឈ្មោះទេអត់ប្រាប់ហ៊ុនសែនទេពីពោះវិញនៅគ្រប់តែគ្នាហ្នឹងមើលអត់ឃើញមិនដឹងចេតនាចេតនាហ៊ុនសែនសង្ស័យទៅពីទៅពីសង្ស័យទៅពីទៅពីទៅអាហ្នឹងចិត្តដល់ទីបញ្ចប់របស់គាត់ហើយហើយទី2ខ្ញុំមិនចង់ប្រកាសថាអូមានអ្នកនេះចូលមុនអ្នកនេះចូលក្រោយមិនក៏ឲ្យអ្នកនេះចូលមុនមិនក៏មិនចាំអ្នកដតេជាតិចូលមកផងខ្ញុំអត់មានការបែងចែកអញ្ចឹងទេចូលមុនចូលក្រោយអីអត់ទេយើងស្រឡាញ់ជាតិដូចគ្នាស្មើគ្នាខ្ញុំឲ្យតម្លៃទៅអ្នកស្នេហាជាតិដូចគ្នាស្មើគ្នាអត់មានថាចូលមុនចូលក្រោយទេអញ្ចឹងទោះជាណាណាបានសម្ដែងឆន្ទៈតំណាក់តំណងខ្ញុំខ្ញុំរក្សាឈ្មោះបញ្ជីអីទាំងអស់ប៉ុន្តែខ្ញុំឲ្យតម្លៃស្មើគ្នាអ្នកណាមិនទាន់បានមកចាប់ដៃជាមួយចលនាតស៊ូជាតិខ្ញុំដឹងថាមិនយូរមិនឆាប់គង់តែគេមកហើយតែខ្ញុំមិនថាអូអ្នកមកក្រោយចាញ់អ្នកមកមុនអត់ទេស្មើគ្នាទាំងអស់អញ្ចឹងខ្ញុំរក្សាឈ្មោះសមាជិកនៃក្រុមប្រឹក្សាជាតិតស៊ូនេះគឺបើកចំហចាប់ផ្ដើមធ្វើការហើយប៉ុន្តែអត់មានគិតថាអ្នកណាមកមុនមកក្រោយអ្នកណាមកពីគណៈបកនេះមកគណៈបកនោះមានតម្លៃជាងឯងអត់ទេដូចគ្នាស្មើគ្នាទាំងអស់
trong thân nạn dân chỉ còn khmer sản lãnh chiết sản lãnh chiết để thoát hơi thứ mấy cái bói khôn sáng đằng hơi khôn sáng vùng viên khôn sáng căn đằng vùng viên rồi bọc khôn sáng căn ta chiến đo chi bằng chọc rồi bọc bà Adam lên bàn sạp bà xa lục bà thiên đây thì xong đang xì rồi thấy vì cả bọ sài này các bàn mà xin đặc nòm cho là nà chi to su nâng cứ tha miền lục bà thiên xong đang xì nâng còn ta chỉ nè mất rút này hiếp mọt trắng lục bà thiên xong đang xì cứ chia đồng nang này cho là nà chi to su ai dân miền thả đặc nòm mùi chùm nguồn tiết cứ nè không còn bạc xa chi to su ai nè không các bạn mà xin đặc nòm này các ông bác sĩ chết to số nữa cứ mai group kia từng ngọc mai group group mà cứ các ông bác sĩ chết to số này cứ ba chấm ho đội lục bát thiên sam đường si ban miền bắc sam bánh mấy nhá là ai đóng và chẳng các bạn bị chẹt hơi và cứ tha các ông bác sĩ chết to số này cứ miền mao bị group cả lại từng ngọc đông bát tây kéo bát tây và hay mình tha chạm bạch nhà na chôn môn chôn khỏi cứ tha cứ smile khnề miền đầm lầy smile khnề đấy quạt chặt tục tha nhà na chôn cào chôn môn ấy cứ miền đầm lầy smile khnề và chẳng mong ôn chôn chết bàn sấp sa lục bát thiên đầy tì sầm đang xiêm mạnh hay à lỡ nghiệm mọc bát thiên bọt bao dương vĩnh trong miền sầm nua xua tới căn ai đam mang tha vẫn tha ta nhà na khla បុគ្គលណាខ្លះក្រុមណាខ្លះឬបកណាខ្លះដែលអាចចូលរួមនៅក្នុងចលនាជាតិតស៊ូនេះបានបាទសូមគោរពជើញបាទគឺដោយលោកប្រធានសំសៀវបានមានប្រសាសន៍ថាគឺខ្មែរយើងគ្រប់រូបគ្រប់បកយើងដូចថាយើងមានតែថាយើងដោះអាវបកយើងទៅឲ្យជាតិដូចថាបកអត់តែខ្មែរទាំងអស់គ្នាអស់គ្នាហ្មងទាំងបាក់ជាជនក្តីទាំងគណៈបកសឹងពេកក្តីគណៈបក គូជាក្តីយើងដោះអាវប៉សិនយើងដាក់យកពាក់អាវជាតិមករូបនេះធំអត់ឲ្យមានទាំងអស់នៅហើយនៅក្នុងស្រុកក៏ដោយគេស្រុកក៏ដោយក្នុងស្រុកក៏ដោយគឺជួជាក្រុមប្រឹក្សាជាតិតស៊ូបានមានន័យថាឥឡូវនេះមានហើយនៅក្នុងប្រទេសកម្ពុជាជិតលោកយុរ៉ុបនៅលោកតេតាយុរ៉ុបប្រទេសហ៊ុនសែននេះមានកម្មការជាតិដោយលោកធឿនមានសាសន៍មានកម្មការជាតិគេនៅគេមានតែនៅអត់មានអាចចេញមកបានតែតែមាននៅក្រៅប្រទេស នៅសហរដ្ឋអាមេរិកនៅកាណាដានៅអូស្ត្រាលីនៅញូហ្សេឡង់នៅយុរ៉ុបនៅកូរ៉េខាងត្បូងនៅជប៉ុនមានក្រុមប្រឹក្សាជាតិប៉ុន្តែយើងអត់ទាន់ចេញមុខទេអត់ចង់ចេញឈ្មោះទេកុំឲ្យគេបាបចឹងធ្វើការតាមនឹងទៅយើងធ្វើដូចថាអង្គការជាណាគឺអង្គការជាណាមានតែឥឡូវសំស៊ីតែមួយសបប្រមាណគាត់ធ្វើការជាមួយអ្នកណាដាក់តែគេដឹងណាប៉ុន្តែអត់ចេញឈ្មោះគេអត់ចេញមុខគេមកប៉ុន្តែម្ចាស់រឿងខ្លួនគេដឹងណាណាធ្វើការម៉ា
ោះកាន់ជាតំណាងនេះអានេះស្អីនេះអត់ទេអត់អត់ឲ្យណាដឹងអស់គឺយើងអស់គ្នាទាំងអស់គឺយើងទាំងអស់ដែលគាត់មានសាមញ្ញគឺទាំងអស់ជាក្រុមក្នុងចលនាតស៊ូទាំងអស់គ្នាបាទនៅក្នុងជាសមាជិកទាំងអស់គ្នាហើយដល់ពេលនេះយើងរៀបចំដល់ពេលហើយក្រុមចលនាតស៊ូនេះក្រុមសាវិបក្រុមប្រសានចលនានេះគេនឹងរៀបចំរដ្ឋាភិបាលមួយអានឹងនឹងមានគោលការណ៍រដ្ឋាភិបាលមកយើងដឹងអត្រាបាលទៅមានអីអានឹងយើងបានយើងបញ្ចេញបាទយើងមានបញ្ចេញហើយយើងមានគោលការណ៍ទៅហើយមានថារដ្ឋាភិបាលយើងថាយិថារដ្ឋាភិបាលស្អាតស្អំដឹកនាំដោយឧទាហរណ៍ដោយចលនាសិទ្ធិដោយសាធារណជនជាតិឬគណៈបក្សប្រជាជាតិដែរយើងមានគោលការណ៍យើងប្រមាណចំណុច7ចំណុចតែយើងត្រូវធ្វើម៉េចជួយជាប្រាណម៉េចយើងមានគោលការណ៍របស់យើងអស់អូខេចឹងថាយើងមានគោលការណ៍អានេះយើងអាចនិយាយពីក្រៅប៉ុន្តែឥឡូវនេះយើងអត់ទាន់និយាយកើតទេប៉ុន្តែមុននឹងធ្វើអីមួយគេធ្វើអីមិនមែនធ្វើចាប់ព្រៀមធ្វើព្រៀមគឺគេបានត្រៀមយូរឆ្នាំមកហើយត្រៀមហើយដែរហើយដោយសារគេចាំមើលតើលោកស៊ុនសែនគាត់គាត់បកក្រោយគាត់ចង់ហើយប៉ុន្តែឥឡូវគាត់នៅតែដដែលប៉ុន្តែតើយើងធ្វើអីមួយឲ្យខ្លាំងបានគាត់ទៅជែកគ្នាបានអីបានពួកចឹងថាធ្វើអីមួយយើងត្រូវតែមានការទៅជែកសន្តិនិគ្នាយើងមើលប្រទេសណាក៏ដោយការកិច្ចព្រមព្រៀងទីក្រុងប៉ារីសដូចគ្នាការជំនន់មុន91ហ្នឹងបើឆ្នាំ88មកដោយសារមានបាតសេដ្ឋកិច្ចជាមួយពួកសូវៀតជាមួយចិនជាមួយអីហ្នឹងចឹងតែមានបញ្ហាតិចឬស្គីមតិចឥឡូវនេះដូចគ្នាបញ្ហាសេដ្ឋកិច្ចទៀតហើយចាប់ដើម
ពីដើមវាមានសូវៀតសាភៀតសូវៀតឥឡូវមួយចំនួនតែគេចូលប្រទេសសេរីច្រើនឥឡូវនៅសល់តែរុស្ស៊ីមួយចំនួនគេម្នាក់ៗគេចង់ទៅប្រទេសសេរីច្រើនគេអ៊ុយក្រែនឯនេះទីជិននេះទីចែកងារចរចានេះហើយវិបត្តិអ៊ីរ៉ង់អ៊ីរ៉ាក់ឯណាជាមួយអ៊ីស្រាអែលឯនេះខ្ញុំជឿថានឹងមានការចរចាមានទីចែកគ្នានៅដោយសារត្រាំអីគាត់មកណាអញ្ចឹងដូចគ្នាចុះដូចគ្នាយើងខ្មែរខ្មែរដូចគ្នាតាជាខ្មែរគេថាបើពីដើមមនុស្សខ្លាំងមិនអាចចរចាជាមួយអ្នកខ្សោយតែឥឡូវនេះខ្លាំងដូចគ្នាមានកម្រិតស្មើគ្នាឥឡូវទីចែកគ្នាតែមានកម្រិតស្មើគ្នាតាណាបាប្រជាជនក៏មានតបក៏មានមន្ត្រីរាជការក៏មានបលិសទាហានអីទាំងអស់មានទាំងអស់នីតិបញ្ញត្តិនីតិប្រតិបត្តិតុលាការអីលើគាត់ទាំងអស់ប៉ុន្តែរៀបចំឲ្យការបោះឆ្នោតទៅដូកោចបរៀបចំទៅប៉ុន្តែយើងក៏លោកខាងយើងចំណាយើងនេះក៏មានដែរយើងមានជាប្រជាខ្មែរទូទាំងនៅក្រៅប្រទេសនៅក្នុងប្រទេសបើហ៊ានបើកឲ្យត្រឹមត្រូវមានសិទ្ធិអីត្រឹមត្រូវជាប្រជាមានសិទ្ធិត្រឹមត្រូវឲ្យរៀបចំបោះឆ្នោតទៅដូកោចបដូចពីដើមយ៉ាងហើយដល់441ដូចមុនទៅបាទបាទយើងរៀបចំការបោះឆ្នោតដោយសេរីយុត្តិធម៌ហើយសន្តិនិកគឺពិភាក្សាគ្នាតើឥឡូវស្មើគ្នាតើគេថាឥឡូវនេះតើតែចែកគ្នាយើងអត់មានយន្តណាជាសត្រូវទេតែចែកគ្នាដល់កាត់ដូចអញ្ចឹងទេអានឹងរឿងមានអញ្ចឹងទេតើតែខ្លាំងដូចគ្នាបានតែវឹកដូចអញ្ចឹងទេអាងមួយអាងតែខ្លាំងជាងតែមានតុល្យភាពគ្នាឥឡូវនេះតុល្យភាពគ្នាហើយតែមើលទៅណាតុល្យភាពថាសាគមនៅអន្តរជាតិគេខាងយើងបានមានហេតុជាប្រវត្តិមួយចំនួនដែលយើងមានទាំងប៉ុន្មានក៏គាត់យើងមានដែរអញ្ចឹងហមហាជនយើងទាំងអស់យើងប្រាប់ថាគេមហាជនយើងមានទាំងអស់ដែរអញ្ចឹងយើងគិតទៅចែកគ្នាទៅខ្ញុំនៅតែបញ្ហាមួយដល់ខ្ញុំទៅតែរឿងសន្តិនិកនេះត្រូវដាច់ខាត់ទៅសន្តិនិកគ្នាទៅចែកគ្នាបើនៅតែរឿងតឹងនៅតែអីទៅគឺបាក់ប្រយោជន៍ឲ្យណាបាក់ប្រយោជន៍ជាតិរបស់យើងឯងអញ្ចឹងខ្ញុំនៅតែប្រកាន់យកថាត្រូវតែចែកគ្នាហើយចែកគ្នាក្នុងឥឡូវបើនិយាយទៅចែកជាចលនាលិចែកគ្នាទៅបង្កើតថាបាល់ទៅចែកគ្នាទៅហើយមានការបោះឆ្នោតទៅរៀបចំការបោះឆ្នោតទៅហើយខ្ញុំគិតថាចលនាកៅប្រទេសនេះមានច្រើនណាស់ហើយកម្លាំងដែលទាំង6របស់អ្នកពជាតតៃមានច្រើនណាស់នៅក្នុងស្រុកគេជឿថាលោកហ៊ុនសែននិងលោកហ៊ុនណែតក៏ដេកអលក់ឯងខ្ញុំគិតថាកម្លាំងទាំងអស់នេះកម្លាំងគ្រប់តអ្នកពជាតតៃច្រើនណាស់ដែលស្រីគ្រូបៈប្រកបគឺនៅប្រកបនៅមានទាំងអស់នៅទូទាំងពិភពលោកនិយាយចំហើយកម្លាំងមហាជនកម្លាំងនៅក្នុងស្រុកក៏អញ្ចឹងដែរហើយកម្លាំងមហាជនកម្លាំងយុវជនដែលស្លាញ់ជាតិតៃក្នុងស្រុកនិងកៅសុកក៏ជាដែរដែលគ្រប់គ្រងរបបសេរីយើងជាអ្នកប្រកាន់អ្នកសេរីហើយកម្លាំងទីក្នុងរបស់គណៈបកប្រជាជនទៀតដែលមានបលិសទាហានកងទ័ពនិងមន្ត្រីឆ្កាតអស់នេះដែលគេស្រឡាញ់នតិជាតិតៃគេចង់បានគេអត់ចង់ទៅគុំនេះទៅបដិការដូចរីខាងជើងដូចរុស្ស៊ីដូចចិននេះទេគេអត់ចង់ទេអញ្ចឹងគណៈបកប្រជាជនច្រើនណាស់គេហ៎មានច្រើនណាស់ក៏មិនដែរទៅរុស្ស៊ីមិនដែរទៅកូរ៉េខាងជើងមិនដែរទៅចិនណានាំគ្នាតែមកតែខាងយុរ៉ុបមកតែអាមេរិកកាណាដាឯណាទាំងគេយើងមិនទាំងអស់អត់មានទេអញ្ចឹងគាត់នៅចាយដុល្លារឯនោះរងតែអញ្ចឹងក៏មិនចាយយន់អីចិនអីរុស្ស៊ីរូបឯណាគេតែអញ្ចឹងកម្លាំងទាំងអស់មានហើយកម្លាំងអន្តរជាតិដែលខាងលោកសេរីមាននេះយើងមានអង្គការសហជីវជាតិយើងមានសហរដ្ឋអាមេរិកយើងមានសហភាពអឺរ៉ុបយើងមានជប៉ុនអាស៊ានគំពូខាងលោកសេរីយើងមានខាងកូរ៉េខាងត្បូងយើងមានកាណាដាអូស្ត្រាលីទាំងអស់អញ្ចឹងតែចែកគ្នាទៅខ្ញុំថាតែចែកគ្នាទៅតែគេស្រឡាញ់ជាតិតៃអញ្ចឹងចំណុចទាំងអស់នេះឯងខ្ញុំមើលទៅឃើញអញ្ចឹងបាទដែលយើងមើលទៅឃើញថាហើយយើងបើយើងសិនជាយើងរៀបចំការបោះឆ្នោតហើយឲ្យត្រឹមត្រូវទៅដូចបានយើងចេញមកគឺគោលនយោបាយគឺ EBA ក៏បានត្រឡប់មកវិញឃើញទេហើយ GSP ក៏ត្រឡប់មកវិញឯងចង់សម្ដៅទៅចង់សម្ដៅទៅរាជទៅចលនាជាតិឬមួយក៏ទៅខាងរដ្ឋាភិបាលឯដំមានប្រសាសន៍បាញ់មិញនេះដែលថានឹងបាន EBA អូខេខ្ញុំចលនាជាតិនិយាយទៅចលនាជាតិគឺយើងចង់បានប្រមាណចំណុចដែលយើងថាចង់បានដែរចង់បានហ្នឹងហើយប៉ុន្តែយើងទៅដីទៅរដ្ឋាភិបាលសង្ហើយនេះឲ្យគាត់ដឹងឲ្យគាត់នេះឡើងកុំឲ្យគាត់យើងមិនចង់ពួកយើងខ្មែរខ្មែរដូចគ្នាឃើញទេអត់វាអត់មានចលនាឡើយយើងដូចកិច្ចពង្រីកប្រទេសចឹងចលមាននិយាយថាខាងរដ្ឋាភិបាលគឺខាងលោកក្នុងប្រទេសគឺខាងហ៊ុនសែនដែលមានយួននៅក្រោយហើយខាងលោកខាងចលនាត្រីភិគីហ្នឹងត្រីភិគីខាងសម្ដេចនរោត្តមសីហនុសុនសានហ្នឹងគេមានសហរដ្ឋអាមេរិកគេមានពួកលោកសេរីហ្នឹងក្រោយខាងនោះគេមានរុស្ស៊ីឥឡូវនេះដូចគ្នាទៀតឥឡូវក៏ត្រឡប់មកវិញហើយឥឡូវតែចែកគ្នាទៅហើយតែចែកគ្នាទៅធ្វើការទៅតើជាប្រវត្តិចង់បានណាលើជាប្រវត្តិជាធំអញ្ចឹងអីរៀបចំការបោះឆ្នោតដោយគេពុំមានដូចតែ93ទៅ
ដែលអត់មានអន្តរជាតិទីប្រាំឲ្យត្រឹមត្រូវណាអានឹងគឺអានឹងពិតប្រាកដហើយអានឹងឃើញថាអ្នកណាឈ្នះអ្នកចាញ់បើគាត់ឈ្នះរៀបចំមកហើយបើគាត់ឈ្នះក៏បន្តទៀតដែរហើយបើគាត់ចាញ់ទៅឲ្យឲ្យខាងគណៈឲ្យខាងរដ្ឋាភិបាលខាងលោកសេរីខាងយើងនេះយើងកាន់ម្ដងទៅហើយបើសិនអត់មានប្រជាបកាយគ្នាទេអត់មានគ្រប់56ទេយើងធ្វើរដ្ឋាភិបាលចម្រុះដូចប្រទេសថៃដូចប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ីទៅគេញ៉ាំប្រទេសបារាំងតែប៉ុណ្ណឹងបោះចោលមកហើយបុណ្ណាទៅឲ្យគ្រប់គឺគេជារដ្ឋាភិបាលចម្រុះហ្នឹងគេរៀបចំដល់ចាស់រៀបចំកាប់បោះឆ្នោតសំខាន់មកផុតគឺកាប់បោះឆ្នោតអញ្ចឹងដើម្បីអានឹងអានឹងលទ្ធិជាតិអញ្ចឹងបើចាស់បើមិនអញ្ចឹងទេមានតែគុំនេះបដិការចង់មានយោធាធ្វើអីសេចក្តីអានឹងគឺប្រជាហើយអានឹងវាប្រជាហើយបាទបាទអៃដាមខ្ញុំបានស្ដាប់ការបកស្រាយរបស់អៃដាមគឺថាមានសារៈសំខាន់ណាស់ចលនាជាតិតស៊ូនេះសារៈសំខាន់បំផុតដែលប្រជាពលរដ្ឋចង់បាននោះគឺការបោះឆ្នោតឲ្យសេរីត្រឹមត្រូវយុត្តិធម៌ហើយទី2ទៀតនោះគឺការដែលរឿងពលរដ្ឋខ្មែរដែលជំពាក់បំណុលធនាគារនោះ 95% បាទនេះគឺជាសារៈសំខាន់ណាស់ដែលថាបើចលនាជាតិតស៊ូនេះធ្វើកិច្ចការងារនេះបានដំណើរការបាននិងយកត្រឡប់មកប្រគល់សងនៅប្រជាពលរដ្ឋវិញបាទយកបាទអ្វីដែលតកូលហ៊ុនបានប្លន់យកទៅនោះគឺថានឹងយកមកប្រគល់សងប្រជាពលរដ្ឋវិញអាហ្នឹងដែលជាសារៈសំខាន់នៃការបង្កើតនៃចលនាជាតិតស៊ូនេះហើយក្នុងសំណួររបស់ខ្ញុំបន្តទៀតនោះគឺថាអ្នកដែលអាចចូលរួមនៅក្នុងចលនាជាតិតស៊ូនេះបានបើតាមការបកស្រាយរបស់អៃដាមគឺថាមានការចូលរួមពីបងប្អូនប្រជាពលរដ្ឋទូទៅទាំងអស់គ្រប់និន្នាការគណៈបកណាក៏អាចចូលរួមបានដែរក្នុងប្រទេសនិងក្រៅប្រទេសមិនចឹងអៃដាមបាទបាទបាទឥឡូវយើងចាប់ដើមធ្វើការពិនក៏យកអត់ចេញឈ្មោះយកអត់ចេញឈ្មោះឲ្យទេឲ្យគាត់នៅនឹងទៅអត់ទៅចេញឈ្មោះថាងខំដាក់ឋានៈណានៅទៅអ្នកនោះថាងអានោះជួមុនជួក្រោយអានោះទាប៉ុះនេះប៉ុះនោះទាំងអត់ទេគឺថាចូលរួមអស់ជាប្រដ្ឋខ្មែរដោយលោកធានសំស៊ីក៏មានប្រសាសន៍ចឹងអញ្ចឹងដល់ពេលយើងរៀបចំហើយដឹងគ្នាអស់ហើយក្រុមប្រឹក្សាជាតិអ្នកសម្រេចហើយក្រុមប្រឹក្សាជាតិនឹងសម្រេចឲ្យរៀបចំរដ្ឋាភិបាលប្រកាសរដ្ឋាភិបាលចាំបានប្រកាសរដ្ឋាភិបាលមួយនៅក្រៅប្រទេសដើម្បីយើងចង់បានអីហ្នឹងដូចយើងអស់គ្នាចង់បានហើយហើយដល់ពេលក្រុមប្រឹក្សាសម្រេចគោលដៅខាងចំណាតស៊ូហើយគឺដល់ហើយគឺក្រុមប្រឹក្សាបាននឹងគេឈានទៅប្រកាសរដ្ឋាភិបាលបណ្ដោះអាសន្នមួយសិនតែបាទបណ្ដោះអាសន្នហើយយើងមានគោលការណ៍របស់យើងហ្នឹងរាជរដ្ឋាភិបាលសន្តិគេរៀបចំរាជរដ្ឋាភិបាលសន្តិដឹកនាំដោយអ្នកណាដោយគណៈបក្សប្រជាជាតិឬក៏ស្អីយើងអត់ដឹងទេណាអញ្ចឹងរៀបចំហើយគឺថាយើងរៀបហើយយើងរៀបចំធានាមានថាទីមួយយើងធានាសេចក្តីថ្លៃថ្នូរក្នុងភាពជាមនុស្សដើម្បីប្រជាពលរដ្ឋយើងធ្វើម៉េចអានឹងវាធ្វើម៉េចថាវិធានការកាត់បន្ថយភាពក្រីក្រយើងធ្វើម៉េចកែលម្អប្រព័ន្ធសុខាភិបាលធ្វើម៉េចហើយរៀបចំអានឹងយើងទ្រុះទេណាបាទទ្រុះហើយឯកជនប្រព័ន្ធធានារ៉ាប់រងសង្គមធ្វើម៉េចហើយកំណត់ប្រាក់កម្លៃអបបាមានឹងការពីពលករពលកម្មអន្តរជាតិធ្វើម៉េចមិនខ្លះហើយយើងស្ដារឡើងវិញនៅគុណធម៌សិលធម៌វប្បធម៌សាសនាធ្វើម៉េចហើយទី2យើងរៀបចំលើកតម្កើងសេរីភាពនិងគោរពសិទ្ធិមនុស្សដើម្បីយុត្តិធម៌យើងធ្វើម៉េចខ្លះទីមានអីខ្លះមានពង្រឹងសិទ្ធិអំណាចស្ត្រីនិងការពីកុមារហើយយើងមានអីធានាសិទ្ធិទទួលបានក៏មានឯករាជ្យយើងធ្វើម៉េចហើយបង្កើតលទ្ធភាពទទួលបានយុត្តិធម៌សម្រាប់ជីវរដ្ឋគ្រប់គ្រប់យើងត្រូវធ្វើម៉េចជាមានគោលការណ៍របស់គេហើយជានីសិទ្ធិនៅឋានឲ្យសមរម្យនិងមានដីធ្លីអីសមរម្យអីណាអានឹងមានបន្តបន្តការគៀសិទ្ធិមនុស្សមិនម៉េចហើយទី3យើងកសាងរដ្ឋទំនើបនិងបែបនីតិរដ្ឋនិងប្រជាធិបតេយ្យសេរីនិយមសម្រាប់ជីវរដ្ឋជាម្ចាស់យើងត្រូវធ្វើម៉េចវាលើកកម្ពស់លទ្ធិជាតិតៃនិងគោលការណ៍សេរីពុបយើងធ្វើម៉េចប្រចាំអង្គើពួកក្នុងរដ្ឋបាលសាធារណៈពីលើក្រមនឹងត្រូវមិនអានឹងយើងនឹងបន្តទៀតយើងដែលយើងមាន7ចំណុចហើយយើងធានាឯករាជ្យភាពប្រព័ន្ធយុទ្ធធម៌ធ្វើមិនយើងមានទាំងអស់មានន័យថាយើងនឹងផ្សាយបន្តធ្វើមិនជួយជាប្រាប់មិនណាបាទយើងមានគោលការណ៍របស់យើងបើយើងទៅកាន់រដ្ឋាភិបាលយើងធ្វើមិនបាទទាំងអស់នោះសិតតែជាគោលនយោបាយ7ចំណុចរបស់ចលនាជាតិតស៊ូនឹងឯដាំបាទបាទបាទដូចប្រាប់តែយើងធ្វើនឹងដើម្បីជួយសកសងទីប្រជាពលរដ្ឋធ្វើម៉េចដោះស្រាយម៉េចមួយបំណុលរឿងអីគឺសំខាន់បំផុតរឿងឥឡូវសំខាន់បំផុតរឿងបាត់សេដ្ឋកិច្ចហ្នឹងហើយហើយបន្តទៀតមុនដំបូងទៅធ្វើម៉េចហើយហើយគេយើងនឹងមានថាទៅឲ្យអ្នកវិនិយោគមកធ្វើម៉េចគេមានគេមានគោលការណ៍របស់គេមានចំណុចរបស់គេណាហើយគេមានគោលការណ៍របស់គេ
hay dương bảo là cả ơi tại sự cùng kê nâng ạ vô vọt trên phía biệt mệnh hay cả phía bồ nạ phía tự đây ạ tập tay phía nằm bây phía rừng mòm cùng vô những thời mệnh hay cả phía chết nâng còn rừng xoan sọc chết ở miền sản đạp tọa bây giờ thường mấy giờ miền sản đạp tọa là tọa sạch nạ dự thường mấy hay nâng ăn vắt ca bỏ tí ở smile mốc chúng tôi nâng trong điểm chỉ rõt ở thập tầy như tôi thường mấy cho mấy là mình ở trẻ tranh bệnh kỳ lâu thì thưa ấy sẽ kỳ sẽ chất tái dương ra dương thạp bảo mạc thì nói bảo dương từ phương nước khi đâm bầy có thể chết dự bật phát đâm bầy chỉ rõt chỉ thông trong khát nâng pháp thì chỉ rõt dương chỉ thông bà khiêm cho lại đâm ca lực là người cổ nhu bài nâng dương thưa từ tam nạ ca bắt to từ tiết nơi bê cao từ tiết bà nâng dương thưa mấy tầm bây chấm hiện là bốn cứ sừng khăn cứ dương bậc cao cho là chiết ni ở bàn từ lùm từ liêi sân là ngài bà ca sân bà rương cô nhu bài xem dương nâng thưa cái ca nghe bắt to từ tiết hay rương cầm bậc xa chiết ấy nâng dương nâng thưa ra chân là sầm pon này ấy bắt to tiết từ bê cao tiết bà ở lại nâng dương sừng khăn cứ thay dương bậc cao trong phật xa nó miên ra và đá tận đây chưa ở trong trên chúng ai thì dương ai đừng môi chùm nuốn ai ai có tận đây bạn đi bạn đi cầm ở miền ca vay bà hà thì nó dương ở trong ai lưu flu ở nơi ở quật ở ni sân ở quật vô chợ làm kho sân tây ai chợ làm sân tận đây dương nó thưa ca đá và đá ấy thưa ca luôn thưa ca muốn bỏ thì mấy thưa con mấy chị miên cái này riêng tham mình ai đăng nó trong che tại miền ca pruy bà rầm đối với ông dương miền ca pruy bà rầm đấy thà dương nhẹ để trôi máu đôi khi thắt khang từ cái nắp vào chỉ chôn trôi máu thà dương mình ai phải tranh phu mình ai phải tranh ấy ở đăng chỉ chấm ho ở đăng chỉ ấy chẳng á đó vấn đề hoàng thà dương thở bị giật riêng kê miên trà là cam kê miên chôn bằng cọp kê bị phu bộ cung mà ní bị chật na bị thà bị chăng mà trôi rôm được nong cho là na chia đằng tai bị chăng chui chia tai tại vấn đề việc còn là chỉ là bạch cỏ lê nè vì thà chẳng mà phơ nước mà chui nè ôi ban cái ca nghe đừng ôi vô tứ nè ôi hôn xe nọ thôi chút bập cẩm tịch dương bẩm phai dương chập ấy nè na nè đây ấy hế ca tư nè nông châu ấy nè khéo châu đấy à nó muối chỉ ca muối bị chặt đây ai đâm thà dương lệ chú muối vấn đề sự ma sự phết đây châu máu nó cái thà cái che từ châu chăng châu đấy mà à nâng chọn nâng dương bây giờ đại đại gì nè đại nâng cứ dương ban dục quan thời ca một khi du hay không mệt mệt chết thắng thì cứ dùng cái trong chưa mọc liệu ở thế muốn nâng thì khơi vô du hay tụm nè tụm nông du hay đôi giờ rồi định lượng là nát còn đăng này thả rồi từ lúc nát còn biên xây kia này này khác nông mê tê phụ dương lục thương làm gì cũng không còn biên đại sa biên nâng hát màn dương tranh thì xây nên mình bố trường ở miền trong thế đại sa biên ca tăng vợ ông nhà cái đây tọa đâm rồi đây cái đây dinh nhìn tượng ót rồi thì hay bên ai đi ban thế cái nơi kiện nơi trung bình kháng nó thì là ói thì mình đi thay lục xong dưới màn nhiệm cá thì dọa vô là sẽ tài dương thế cứ đọa tay tổ câu hôn thế à nó mau pin nó mau pin kháng lục hôn sen ta quật cầm chặt ta xong xi ta quật vào ngô kia tượng ót cầm chặt ta xong xi xây bay dần non người ta à nó xong xi quật lòng vĩnh cho thà lấy quật cái cái nạp trên tụng áp tụng áp một vĩnh vật ta cũng chặt ta cô hồn đôi khi chẳng á chẳng tờ vì chẳng đôi khi chẳng quát pha cung tụng áp chẳng một tay chỉ cáp ly thiên tụng áp pha cung áp cái làm bài chuyện tuần thái dương thưa ấy muối dương phải chặt mình tên đời xa lưu gần nay gì thế ấy đời xa miền chỉ lọc hồng miền kia châu non không dương tuần thái gọi miền dương được không miền dương còn đang không kê đây kê có phung tờ du phịch phai tụng áp hay bà ram cầm lấy thế lấy nước bún nước của ông nhà của đam ở đây mui mui chuyển luôn của nè đại miền thảo ca môi trường nó có phong phái á châu nước non sẽ EQ nè phụ sẽ pha lục ông miền tiên á xem má buồn rồi nè hôm nay ta lấy chập đá mà đâm gần đây môi trường luôn mà chập đá mà đá ông nhà đá đá má này hãy buồn rồi nè nước non chi kê hôm nay thả nâng cái châu nước chi kê khi cầm phong ta chết sai nè khác thế lo cho ngã cái không nằm bị thì chi cái làm thì chi đã lấy phần tay kia cầm riem vô anh ạ chẳng khi mi ca bà rắm á thì trong ấy thì chết miền bắc ấy cầm tre mà chém mà vô kia mà trong ban vào kia sẽ chết nè chẳng phụ nước thì bà ram hàng tháng trong cái trong ở trong na rồi có trong ở đây thả ba nâng tranh lang chập chập làm bị sợi xong thì chết nâng chỉ bật mai nâng sẽ chết chết nè cũng miền bà ram hàng mình tên bà khi ông chết là bà ram chết khai tả say ha về bà cọp nâng lùi thọt lùi ấy nâng nâng về bằng plan dương chờ nơi
ណែបាទយើងចេះតែខ្លាចអត់ទេអត់ទេអត់មានអាចមិនអាចដូចលំមុនឆ្លាប់មកពីជុំគ្នាអញ្ចឹងបានទេឥឡូវលើកនេះប្រយ័ត្នខ្ញុំថានិយាយហើយនិយាយទៀតថាអត់ដឹងទេគឺមួយមួយនិយាយមួយមួយមិនអាចជុំអីដូចលំមុនទេអត់ទេគឺមួយមួយដោយលោកប្រធានគាត់និយាយអញ្ចឹងថាអត់ទេកំរាមអត់ទេកំរាមឬថាណាមកថតចូលរួមជុំម្ដង20 30នាក់អត់ទេអត់មានធ្វើដូចមុនទេអត់មានទេហើយប្រាប់ទាំងអស់ថាស្រឡាញ់ជាតិអស់គ្នាមុខសញ្ញាយើងគឺត្រូវហ៊ុនសែនទៅបានហើយមិនអាចគ្នាខ្លះស្រឡាញ់ជាតិដូចគ្នាគាត់ថាបុគ្គលឯងឈ្លោះគឺបុគ្គលនាំឲ្យតែគេធ្វើឲ្យចាក់គ្នាអញ្ចឹងវាធ្វើឲ្យចាក់យើងឈ្លោះគ្នាប៉ុណ្្នឹងឯងអញ្ចឹងគុំគិតតែរឿងបុគ្គលបើស្រឡាញ់ជាតិដូចគ្នាគិតមុខសញ្ញាយើងគឺត្រូវនោះបានហើយរឿងបុគ្គលគ្នារឿងកបិចកបុកចំអីទេអានោះរឿងធំយ៉ាងកាច់អស់ជាតិអស់ទឹកដីឥឡូវហើយគិតតែឈ្លោះទៅគ្នាណាអញ្ចឹងយើងប្រយ័ត្នរឿងនេះមែនទែនហើយអត់ចង់ឲ្យមួយចំណែកមួយទៀតដោយថាអនុបានដាក់អនុទៅទៅអនុអត់គាំទ្រទេអីគាំទ្រអនុវិយាទៀតហ៎យកតែគ្នាដដើមគ្នាទៀតអញ្ចឹងឃើញអញ្ចឹងល្អខ្ញុំថាល្អមែនទែនសម្រាប់អញ្ចឹងអញ្ចឹងហើយជាក់ស្ដែងពេលហ្នឹងគឺដល់ពេលចេញគាត់ថាបាល់ថ្មីអានេះដឹងហ្មងហ្នឹងបាទចលនាជាតិនេះបើតាមខ្ញុំគិតមើលហើយមើលហើយខ្ញុំពិនិត្យមើលតាំងពីបង្កើតមកមានការគាំទ្រច្រើនហើយក៏បងប្អូនយើងមួយចំនួននៅមន្ទិលសង្ស័យដែរថាតើចលនាជាតិនេះនឹងធ្វើសកម្មភាពអីខ្លះរបៀបណាអីរបៀបណាធ្វើយ៉ាងម៉េចអីយ៉ាងម៉េចណាដំណើរការយ៉ាងម៉េចយើងថាចាប់ប្រហែលចលនាជាតិនេះគឺជាចលនាជាតិតស៊ូនេះគឺជាចលនាមួយចុងក្រោយហើយដើម្បីផ្លាស់ប្ដូរអំណាចតកូលហ៊ុននឹងបាទបងប្អូនប្រជាពលរដ្ឋខ្មែរផ្ដាល់ក្តីសង្ឃឹមឃើញលោកប្រធានសំរងស៊ីមានវត្តមានបង្កើតនៅវត្តភ្នំសេរីទឹកដីសហរដ្ឋអាមេរិកថ្ងៃទី9វិច្ឆិកាចំថ្ងៃបុណ្យឯករាជ្យជាតិហ្នឹងណាគឺថាអសប្បាយរំភើបរីករាយមែនទែនពីព្រោះគាត់មានទុកកង្វល់ព្រួយច្រើនហើយទៅបោះតាមផ្លូវបោះឆ្នោតក៏ទៅមិនរួចស្អីទៅមិនរួចឥឡូវនេះឃើញលោកប្រធានចេញមកប្រកាសអញ្ចឹងមានការគ្រប់គ្រងច្រើនក៏ក្រឹកក្រែងណាចលនាជាតិតស៊ូនេះអញ្ចឹងចង់ឲ្យបានថាដំណើរការយើងធ្វើកិច្ចការងារចលនាជាតិតស៊ូនេះរបៀបញ៉ារបៀបណីអីអញ្ចឹងទៅហើយយើងធ្វើតាមយើងអាចបង្កើតនៅប្រទេសណានៅបាទដូចជានៅអាមេរិកឬមួយក៏ប្រទេសផ្សេងៗនៅតាមរដ្ឋមួយមួយអញ្ចឹងអេដាមបាទចលនាជាតិតស៊ូហ្នឹងអីទេអត់អត់អីទេខ្ញុំថាពួកអ្នកដែលចង់ដឹងគេចង់ដឹងពួកអ៊ុនសែនក៏គេចង់ដឹងដែរខ្ញុំថាយើងធ្វើឲ្យទុកអញ្ចឹងចោះយើងមានគេកន្លែងគេមានគេដីគេមានអីមានកន្លែងគេដឹងគេដើរឲ្យតែពួកអាណាលីកអត់អីទេចាំតែមើលនៅស្រុកខ្មែរទៅបានហើយចលនាធ្វើនៅក្រៅប្រទេសមែនយើងមានសិទ្ធិអីទាំងអស់ប៉ុន្តែក្នុងប្រទេសយើងដឹងណាអ្នកណាអត់ដឹងណាប្រហែលថាមានអីហេតុមានអីព្រឹត្តិការណ៍អីមួយអីខ្ចីស្អីមួយឃើញណានឹងឃើញហើយគឺនឹងប្រកាសជាមិនមិនហ្នឹងចាំតែមើលចាំតែមើលទៅព្រឹត្តិការណ៍នឹងមានអីមួយចាំតែមើលទៅអញ្ចឹងឲ្យយើងធ្វើចាប់ពីប្រកាសហ្នឹងទៅនៅក្នុងមានធិមិនខ្លះអាណាពុករលួយខ្លះអាណាធ្វើបាបពេលខ្លះតុលាការនឹងបាបខ្លះអានឹងជាប្រវត្តិខឹងនឹងមានអីអញ្ចឹងថានឹងមានអីមួយហ្នឹងចាំយើងនឹងឃើញមានអីមួយហ្នឹងអញ្ចឹងចាប់ផ្ដើមចាប់បន្តទៅហើយកុំចង់កុំទាន់ចង់ដឹងថាអ្នកណាខ្លះនៅតាណានៅទីតាអីណាកុំទាន់ចាំអីចាំចេញហើយគោលការណ៍ខ្ញុំទៅហើយចេញជារដ្ឋាភិបាលកែវប្រទេសអានឹងចាប់ដើមនឹងបានយើងនេះដឹងណាចាឲ្យចរណាចាប់ដើមធ្វើមុននឹងចេញជារដ្ឋាភិបាលចម្រុះអីបើចរណាឲ្យមួយត្រូវចរណានឹងចេញសិនបាទហើយគំនិតថាចរណានឹងធ្វើនឹងគឺយឺរៀបនឹងគឺដោយមានអង្គការសហជីពទីការឃ្លាំងមើលពីអង្គការសហជាតិគេថាពីអន្តរជាតិនឹងឃ្លាំងមើលពីអង្គការសហជាតិខ្ញុំនិយាយថាយើងធ្វើនឹងគឺស្បបាត់ដោយសារមានអន្តរជាតិហើយនឹងអង្គការសហជីពគេខ្លាំងមើលយើងណាគេនឹងជួយមើលគេឲ្យបើគេធ្វើមិនមិនអញ្ចឹងគឺយើងមានច្បាប់អីមានត្រឹមត្រូវទាំងអស់បាទអរំភើបមែនទែនអៃដាមមានប្រសាសន៍ថាចលនាជាតិតស៊ូនេះមានការគ្រប់គ្រងពីអង្គការសហជីពក៏ដូចជាបាទសហរដ្ឋអាមេរិកយ៉ាងណាដែរអៃដាមដែលយើងបង្កើតនឹងគឺថាធំហីសហរដ្ឋគឺធំជាងគេហ្នឹងហើយគឺពួកដែលអ្នកដែលមេប្រជាតបតៃហ្នឹងគឺអ្នកដែលក៏មិនដឹងថាគេដឹងថាលោកគោលខូនក៏ខ្លាចគេនិយាយថាយើងសំខាន់ផុតគឺចលនាយើងចង់បានសេរីភាពចង់បានយុត្តិធម៌ហើយដោយគោរពពេកពងពីប៉ារីឲ្យតែយើងចូលដល់គោរពពេកពងប៉ារីហើយគឺមានទាំងអស់ហើយមានទាំងអស់សន្ធិសញ្ញាគេណាណាត្រូវលុបចោលណាទៅមានអស់ឲ្យតែគ្រប់នឹងហើយយើងចលនាយើងរៀបចំរដ្ឋាភិបាលកែប្រទេសយើងឲ្យមានគោរពដល់កិច្ចពងពីប៉ារីដែលមានប្រទេស18ប្រទេសដែលជួយយើងហ្នឹងគឺគេជួយយើងច្រើនមែនទែនសម្រាប់ហើយគេមិនចង់បាន
អធិបតីប្រទេសយើងវាចង់បានឯណាមានបាក់គេជួយយើងមានចង់បានទឹកដីឯយើងព្រោះគេជួយតែពិតប្រកបហើយដោយសារគេឃើញទៅតកូលលោកគេលែងទុកចិត្តតកូលលោកហ៊ុនសែនដោយឬក៏ខ្លាចបំផុតនៃការបោះឆ្នោតដោយសេរីយន្តធហើយគាត់មិនព្រមគោរពអនុវត្តកិច្ចព្រមព្រៀងប៉ារីសនឹងហើយអញ្ចឹងបានគេរៀបចំគេឲ្យគេគោលណាស់គេឲ្យយោបល់ឲ្យធ្វើចលនាមួយដើម្បីតស៊ូដែលមានការឃ្លាំងមើលពីសហគមន៍អន្តរជាតិតាមរយៈអង្គការសហជីវជាតិគេតែប៉ុណ្្នឹងដឹងហើយអញ្ចឹងគេឲ្យយើងដឹងថាមិនជាធ្វើអីទេចលនាតស៊ូឡើងនឹងគឺយើងតស៊ូឡើងនេះដើម្បីតំណាងឆន្ទៈដោយឆន្ទៈប្រជាប្រដ្ឋខ្មែរទាំងក្រៅទាំងប្រទេសទាំងក្រៅទាំងក្នុងប្រទេសដោយពិតប្រាកដឃើញទេដោយសារគឺរបបលោកហ៊ុនសែនគាត់អត់មានតំណាងឲ្យប្រទេសប្រជាប្រដ្ឋខ្មែរទេគាត់ធ្វើបាបប្រជាប្រដ្ឋខ្មែរគាត់ធ្វើអីទាំងអស់ផ្សេងចិត្តឃើញទេហើយឲ្យក្រៅយួនឲ្យចិនមកធ្វើអីផ្សេងចិត្តរំលោភអធិបតេយ្យភាពយើងគេឃើញចឹងហើយប្រជាប្រដ្ឋខ្មែរឃើញចិត្តតែប៉ុន្តែចាំមកថាចលនាខ្មែរតស៊ូនឹងប្រកាសឡើងដើម្បីតំណាងឲ្យឆន្ទៈខ្មែរទាំងក្នុងទាំងក្រៅប្រទេសពិតប្រាកដណាអញ្ចឹងយើងទាំងអស់ហ្នឹងយើងមានតំណាងហើយយើងថាយើងរៀបចំមកហើយយើងរៀបចំបើយើងបើថាគាត់អត់ទេយើងអត់មានចង់ទេអត់មានការបោះឆ្នោតតែតែបើនិយាយគ្នាបើយើងទេគេរៀបចំយុទ្ធសាស្ត្រទៀមទាលទ្ធិតៃប្រកបតាមរបៀបបង់ឡាដេសអាហ្នឹងមានអាហ្នឹងទៅតែចឹងបើមិនចឹងបើថាបើគាត់និយាយគ្នាមុនគ្នាយើងនិយាយនេះមុនអូខេមែនអាហ្នឹងយើងបើថាបើគាត់អត់រឹងទៅទាំងអាហ្នឹងធ្វើមិនអាចមានតែចឹងឯងតែយើងមើលទៅគឺកុំចោទថាគេនឹងគេជួយប្រទេសយើងដើម្បីឲ្យវិជាធិបតេយ្យពិតប្រកបគេមិនមិនចង់បានប្រទេសយើងទេប្រទេសដែលគេជួយយើងគេមិនចង់បានអធិបតេយ្យគេជួយយើងតាមឆ្នាំ91មកគេជួយយើងរហូតហ៎ហើយគេចង់បានចង់ថាបាត់ស្អីអធិបតេយ្យភាពឯណាប្រទេសជាតិមិនអត់ទេឃើញហ៎អញ្ចឹងបាទជាក់ស្ដែងគឺជាក់ស្ដែងគេថាគេធ្វើមិនគេគំនិតខ្លាំងមែនតើឥឡូវតើតែធ្វើមិនបើចលនានេះចេញអានេះគឺខ្ញុំជឿជាក់ថាប្រជាប្រដ្ឋគាត់គ្រប់គ្រងហេតុដោយសារគោលបំណងរបស់ប្រជាប្រដ្ឋផងចឹងបានចលនានឹងបង្កើតឡើងហ្នឹងបាទបាទប្រជាពលរដ្ឋនៅក្រៅប្រទេសហ្នឹងគឺថាផលផុសធ្វើ logo ធ្វើអីហ្នឹងដើម្បីគ្រប់គ្រងចលនាជាតិហ្នឹងភ្លុកទៅគ្រប់ដីច្រើនណាប៉ុន្តែបងប្អូននៅក្នុងស្រុកមិនអាចធ្វើបានដូចយើងនៅក្រៅស្រុកបានទេពីព្រោះខ្លាចរបបទីក្រុងភ្នំពេញធ្វើទុកបុកម្នេញចឹងណាលោកអេដាមបាទបាទបាទនៅក្នុងអត់ឲ្យធ្វើអីអស់ឲ្យតាគាត់នៅបេះដូងហើយចាំដល់ថ្ងៃមួយថាយើងធ្វើទៅមិនអានឹងឃើញតែពីជាក់ស្ដែងទៅធ្វើមិនទៅមិនយើងដឹងហ្នឹងវាមានតំណែងកំណត់គ្នាឲ្យទៅធ្វើមិនទៅមិនយើងដឹងគាត់នឹងដឹងអញ្ចឹងយើងទុកពេលទុកឲ្យគាត់ទុកឲ្យខ្មែរយើងនៅកៅទីយើងធ្វើចាស់កុំឲ្យគាត់នៅឲ្យស្ងៀមនៅក្នុងបេះដូងទៅបានហើយចាំតែមើលថាការទៅហើយយើងមានរបៀបធ្វើការដល់លើល្អដល់យើងមាន Facebook មានអ៊ីនធឺណិតមាន HQ ល្អមែនតើអញ្ចឹងมันអាចនេះបានទេมันអាចនេះបានទេព្រោះគាត់ក៏มันអាចបំបត្តិបានទេខ្ញុំបារម្ភថាគាត់បិទដូចចិនឬអីប៉ុណ្ណឹងអត់ទេដោយសារគាត់មានការរស់ស៊ីច្រើនជាមួយអន្តរជាតិអីគាត់មិនអាចបិទ Facebook អីបានទេបាទអញ្ចឹងខ្ញុំជឿជាក់ថាមិនអស់ពីបានទេអញ្ចឹងខ្ញុំថាទៅចាប់ដើមឃើញតំណឹងមកសុបាយចិត្តមែនទេពីចាប់ពីចេញមកសំណុំពោច្រើនយកអត់ទាន់ធ្វើដោយសារយើងទុកមើលអន្តរជាតិនឹងជាសេអាមេរិកនឹងជប៉ុននឹងគេថាចាំមើលសិនហ៊ុនម៉ាណែតឡើងមកនឹងធ្វើអីអីចេះយាយចាចចាមានទៅហូតហូតមកទេមកចចាដឹងអស់ប៉ុន្តែយើងអត់ទុកចិត្តអីទេអស់វាដូចលេងសើចហ៎យកយាយហើយឲ្យទោះយើងចាញ់បោកគេអត់យើងអត់ទេយកអត់ចាញ់បោកគេព្រោះយើងធ្លាប់ហែលចំណាយសៀននោះគេចាញ់បោកអីគេចាញ់បោកអស់ហ៎អញ្ចឹងនេះយើងអត់មានទេគឺតែសារវិបត្តិខ្លាំងមែនទែនហើយដូចយើងមើលដឹងហើយរតនានៅបងប្អូនជនជាតិអស់ហើយអសសស្ដាំយើងទាំង5លេងដួលហក់ហើយអត់មានទេគេយើងមើលទេចោគេលេងមានថាយើងជាស្ដាយកូរ៉េខាងឈ្មោះកូរ៉េខាងជប៉ុនសហភាពអឺរ៉ុបអាមេរិកគេអត់ឲ្យវាប្រកគេមកសុខស្មៃទេឃើញទេគេប្រាប់ថាស្ថានទូតគេនៅសុខស្មៃគេមានទាំងអស់ complete ថាមានអាណាថាមានគេស្ថានទូតគេមានទាំងអស់គេឲ្យចេះសោះអត់មានទេយើងមើលបរាជ័យទាំងស្រុងហើយហើយហេតុបរាជ័យក្នុងការកំណែតម្រង់គុណម៉ណែតមកគាត់ចង់កែម្លាយតម្រង់អីទៅមួយទេដោយសារការសັບលទ្ធិជាតិទេអត់មានជាតិអ្វីទេឃើញទេអញ្ចឹងគេចាំថាវាប្រយ័ត្នមែនទេវិស័យទេសោះដួលអស់ហើយវិស័យយានពន្ធអត់មានទេចិនឥឡូវនេះចិនពពកមានបញ្ហាប្រទេសចិនគេនឹងចូលចេញគេយកពួកអ្នករុស្ស៊ីចិនទាំងប្រមាណគេមកវិញហើយលោកក្រាំឡើងមកវិញគេយកពុនថោគេយកពួកអ្នកវិយុគអ្នកមានតែមានត្រឡប់មកវិញវិញហើយគេមកហើយតែពីមកគេមកមិនធ្វើណាគេមកធ្វើនៅវៀតណាមគេមិនធ្វើនៅណានៅស្អីថៃធ្វើនៅហ្វីលីពីនសិង្ហបុរីម៉ាឡេស៊ីនោះវិញ
ở đà mai nâng khung mía thì để ở miền chiết tập tây rồi ở miền miền sệt rồi phía nâng cái chúng ta cái cái này hãy cùng thấy ta bộ dương chụp bộ hàng Việt Nam của Nam cái lục thiên mặt chụp bộ hàng Việt Nam nơi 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 này cái tha tha để anh thử đôi để anh thì chặt chân đấy thử đôi bộ kia cái cùng như thế thì chặt lục rồi đấy chặt là xạ rằn đấy cái miền cái phần mà rụng chặt thông thông xây xây mà thử cái gì được à với ấy rồi nè chặt chân chân miền á chân miền bắc sẽ cái cùng về thì như chẳng ngọc chân là lấy tiền đỏ thì đỏ rụng chặt chân màu thì chân ở chớ này thì chặt đam đam đá cái nhé hay là chỉ rất dài đoạn đấy để từ phương đi chân chớ đấy với lục cam nếu quận nâng tập cái thà quận nâng ao nhẹ vin vô ở nhẹ để nhẹ vin lui chân chớ nâng ăn vô lui này kéo tiếp tiếp vô mà lại không tiếp vô quân thảo nè cái đường màu chớ này chứ cái ta ăn cái càng phơi nước cái người đi chăm nâng này chẳng nhầm thà phơi nước cứ lo mình dương lo mình tên sẽ bập dương nhầm thà lo mình tên là vì dương kinh chân hay ở lấy đi lục xuống các bộ tiết thamay đại nông rịp trăm phí phân mà phải trăm khai mùi nâng quạt nâng rộp dô nâng quạt nha quạt nông rịp trăm quạt chân quạt nâng đại khạp gặp sang quạt dễ chuyên chết quý bài á quạt phải chẳng rừng chân khang mệnh tên chắc quạt chui quạt tình đại tình nông mùi dương chả đàn mê tha dì lo mệnh tên nhưng chưa tha lo mệnh tên lưỡng quý bài ọ quân ai đam nâng hãy khi nhóm nâng miên sử dụng chả đàn tiết bẹp bọn chả là ná chết to su này của chọn đằng hay chọn thôi cái càng như nó nghe vậy chọn từ chọn bậc cơ chia xa kha muối cho là na nâng muối đầm bay thôi cái càng như nó đầm bay ở đâu từ mốc đầm bay chui ở bàn chắp chắp em đó nghe của khơi tha nó không bật tay cổng tay bom ôm bị chui bọt dương cổng rong tóc bị tận nia khang bên tên hay dương mình chọn ôp lại pe về liền mà chọn riêng chọn thứ mấy cái cầm phim nâng chân làm nào cá còn ôi bậc cao thay bắt bậc cao thay bắt bậc cao thay ngắt đó bà chọn ạ thế ạ ngắt thì luôn đó na chậm thì mới tôi cầm cầm ở nơi xa đoạn đấy thì tiết này còn là đa nơi ở đây thì hai đang ở tận tay cầm ở đây ở đấy dừng miên lại thôi cái phần là toàn còn là toàn chính mục toàn là khinh công ty tài đã về chưa được phong tam ba đến nơi bị chọn đơn lên tên tận tay dừng thưa ơi dừng thưa ơi thì cho ra thử ai cho ta vận tay trăm tầm mưa tới thay ca nghe nên mấy mấy tới đăng à là tập hoa bàn mấy mấy tới đăng à chứ bà đã rõ chắc tình ai bà ca tới cứ dương chắc đám thực ca thì chụp chung nhạc đề thật ra từ chua công bậc xa là mấy cái chụp nhạc dương dương miên được ớt miên thăng phúc công sử vân dương miên trang là miên miên được ớt dương miên được ớt nhạc đề là ok bà ca cái nó dương thầm lọ nhạc đề sẽ làm chiếc cục thế ta những rịp trăm nâng đăng về ngay coi thì cũng đăng này phần ta là dương sông đôi lục tiền của miền xa chân sông và màu cho họ phục hàng dư đi chọn đăng rồi lại chọn đăng vấn đề là chuyên chỉ sẽ luôn sang chọn đăng nè chọn đăng thì trang gì dân tiện thế bây giờ chọn quật chân là bạn chuyên chọn đăng mà phim nó không có thể vấn đề kéo vấn đề dân thử thử cái càng nghe nâng ở miền cho là vì bố dân và cao cho là đầm bay dân thua cảm ơn chọn đăng kéo của tên cái chọn đăng kéo của tên buồn sáng cho mặt đăng nhẹ nơi kéo tên ấy ta chọn thế gì không dây bảo này kéo tên nó chọn đăng ở này kéo tên là lấy gì ai đăng là xong season thế bà ai đăng xong si ai đăng xem bà ở miền này bà ở miền bộ dông bộ hiểm ở miền này bà vì bộ sẽ khai chạy tiết mà ra dương cho thôi cái càng như cho là na nó cái dương tự khai chạy tiết dương mình tự khai thì nó kéo về tên đi bà dương khai cho sự mạng hiệp để con trò cho nó nó không bởi tên này bởi dương là kéo bởi tên hay hướng ít khai kia mà cũng riêng click khai kia mà chắp à tê lụt na ở tê mình chẳng lụt na xong mọi bọn chiều gọt qua hỏi nhằm bên tay mình khai mình ấy tê cung để đăng tê phần là lấy kịp phứ ở đó đăng tê cứ chênh ta xong xí muối chia thì mất rụ muối tê hay bởi man tiết xong xí được thư ca cho người nâng to ở miền bị chênh tháng này nên là nó ở miền chênh hay thư ca chấp đam thời ca hai tần đại quan dựa ở trên chúng còn là vấn đề ở toàn bị tranh ở toàn bị tranh hai cái người rịp chậm cái người rịp chậm mà không xa kha mới mỗi cái người rịp chậm vẫn ta dựa toàn ai ở lấy ní cái lạng sẵn nữa toàn ai đăng còn là vấn đề này ở vấn đề sẵn này bà toàn ai đăng này bà toàn ai đăng chẳng khi ông có việc mình đăng thà dạng mạch đá từ tam nắng hay bà bộ sa lục bộ thiên nó có thà trẻ ơi lẹ tục không chết lẹ tục không chết đấy bà nẹt để quan tro chờ là nâng và lẽ tục không chết lẽ tục không chết nhưng thôi chờ là nâng đập bay ấy nhưng thôi chờ là về thời tập miền sài gòn hiệp bà chẳng á nè bà ấy đam bà vận tài mình ấy thế nhưng nâng thôi cái càng như nâng và to tiết ai trong
អាននៅមតិយោបល់របស់បងប្អូនយើងដែលបញ្ចេញនៅក្នុងខ្មែរនេះពីលោកមីតារាគាត់ថាយើងធ្វើយ៉ាងណាការទូតឲ្យគេទទួលស្គាល់ចលនានោះហើយយើងនឹងកំណត់ពេលណាដែលឲ្យប្រជាពលរដ្ឋមានសកម្មភាពដើម្បីឲ្យមានតុល្យភាពកម្លាំងទើបលោកហ៊ុនសែនអាចចរចាឬពិចារណាបាទនឹងពីលោកមីតារាណាគាត់ថាដល់ដូចខ្ញុំបាទដូចខ្ញុំនិយាយតែខ្ញុំបាននិយាយតែបាទតោះតាមានបាទតើមានតុល្យភាពហ្នឹងតើមានតុល្យភាពតែឥឡូវនេះឃើញដល់ពេលដំណាក់កាលនេះតើដល់ឃើញតើឥឡូវនេះយើងមើលឲ្យគាត់វិភាគខ្លួនឯងទៅនៅក្នុងស្រុកបលិសទាហានមន្ត្រីយុទ្ធការនីតិបញ្ញត្តិនីតិប្រតិបត្តិតុលាការលើគាត់ទាំងអស់បាទលើគាត់ហើយគាត់ទាំងអស់តើឥឡូវនេះគេចុះចូលគេអីច្រើនទាំងអស់តើឥឡូវរៀបចំការបោះឆ្នោតដោយសារយុទ្ធធម៌ទៅឲ្យរៀបចំដូចឲ្យអន្តៈដូចអន្តៈឲ្យអង្គការសហជីពរៀបចំទៅហើយរៀបចំដូគោយបតើបើយើងរៀបចំគោយបខ្លួនឯងតើឡើយហ្នឹងគាត់ឈ្នះទៀតហើយតាំងពី98មករៀបចំឡើងឯងគាត់ឈ្នះខ្លួនអញ្ចឹងរៀបចំគោយបដូចតែកិច្ចព្រមព្រៀងកូវារីដែលមានអន្តរជាតិរៀបចំទៅគោយបអីថាហ្នឹងនេះហើយរៀបចំរបស់ឆ្នាំតើអានេះបើគាត់មានទាំងអស់ហើយបែកអីទៀតរៀបចំទៅមានតុល្យភាពឥឡូវនេះខាងរដ្ឋបាលកម្ពុជានេះគេមានតែមានខ្មែរព្យាបរខ្មែរយើងច្រើនទាំងអស់រាប់លានអ្នកដែរតែនៅក្នុងប្រទេសដូចគេបរិញ្ញាបត្របោះឆ្នោតហើយរៀបចំឲ្យព្យាបរមានសិទ្ធិដែរតែឥឡូវឃើញនេះគោលយុទ្ធសាស្ត្រនោះគាត់អត់ឲ្យណាចុះឈប់ឲ្យស្នាប់មួយណាបានបោះឆ្នោតប្រហែលឆ្នាំមុនទៀតអត់មានសិទ្ធិបោះឆ្នោតទៀតអានេះខុសបាត់ហើយគេយើងព្យាបរតែឲ្យតែមានព្យាបរលើសពី8-10ទឹកមានសិទ្ធិបោះឆ្នោតតែចុះឈ្មោះទៅឥឡូវនេះគាត់គេដាក់ច្បាប់របស់គាត់ថាបើជាបើអ្នកណាអត់បានរបស់ឆ្នោតឆ្នាំ2018ទេគឺអត់មានសិទ្ធិរបស់ឆ្នោតអីទេអានេះដដែលគាត់គាត់ជាបងគាត់អ្នកថាអញ្ចឹងបើយើងអត់ទេយើងសូមអត់ជាគាត់ទាំងអស់មានសិទ្ធិរបស់ឆ្នោតរបស់គ្នាហើយនៅក្រៅប្រទេសដូចគ្នាជាប្រដ្ឋខ្មែរនៅក្រៅប្រទេសដែលមានសិទ្ធិខ្មែរមានសិទ្ធិរបស់ឆ្នោតដូចគ្នាអញ្ចឹងយើងរៀបចំនៅសាលារៀនរៀបចំនៅកន្លែងណាអីទៅឲ្យមានការរបស់ឆ្នោតទៅឲ្យមានតំណាងអីទៅទៅមានតែយើងរៀបចំរបស់ឆ្នោតបើយើងខ្មែរដូចគេតើយើងមានសិទ្ធិបោះឆ្នោតដោយប្រទេសគេផ្សេងគេគេបោះឆ្នោតក្រៅប្រទេសគេតំណាងប្រជាពលរដ្ឋនៅក្រៅប្រទេសមានតំណាងរាស្ត្រនៅក្រៅប្រទេសមានអីដូចប្រទេសចឹងនៅតំណាងនៅសហភាពអឺរ៉ុបបារាំងអីគេមានតំណាងគេនៅក្រៅប្រទេសដូចគ្នាអញ្ចឹងយើងដូចគ្នាយើងមានសិទ្ធិដូចគ្នាអញ្ចឹងដែរហើយយើងឲ្យគេថាមើលណាចង់ខ្មែរចង់បោះឆ្នោតទៅឲ្យទៅបោះឆ្នោតស្រុកខ្មែរហ្នឹងអត់ត្រូវទេអត់មានត្រូវអញ្ចឹងទេព្រោះយើងជាខ្មែរដែរយើងត្រូវរៀបចំឲ្យបានត្រឹមត្រូវបាទបាទអរគុណអៃដាមបាទបានបកស្រាយយ៉ាងក្បោះក្បាយពាក់ព័ន្ធទៅនឹងចលនាជាតិតស៊ូនេះបាទខ្ញុំមានសំណួរមួយចំនួនទៀតដែលត្រូវសួរទៅកាន់អៃដាមដូចជាថាចលនាជាតិតស៊ូនេះគឺថាយើងមិនចូលរួមការបោះឆ្នោតទេបាទយើងមិនចូលរួមមិនគ្រប់គ្រងការបោះឆ្នោតទេចលនាជាតិតស៊ូនេះបាទតើអានឹងហេតុអ្វីទៅបានយើងជ្រើសរើសយើងថាមិនគ្រប់គ្រងនឹងការបោះឆ្នោតអត់ទេដោយសារដូចយើងបានរៀបរាប់ប្រកាសដោយសារមានការគេងមានការប្រឡំលួចលាក់តាំងពីឆ្នាំ1998មករហូតដល់ឥឡូវទេតែការបោះឆ្នោតដោយរៀបចំដោយលោកហ៊ុនសែនដោយគណៈបកប្រជាជនអញ្ចឹងបើសិនជារៀបឲ្យយើងចូលបោះឆ្នោតបានទូថាតែដូចកោះជបរៀបចំដោយអន្តរជាតិរៀបចំឲ្យដូចឧទាហរណ៍យ៉ាងហោចណាស់ដូចការគណៈបកសុខជាតិនៅការយើងសន្តានាគ្នានឹងគឺ441អានឹងឧទាហរណ៍គាត់បើដែរ441ខាងគណៈបកប្រជាជន4គណៈបកសុខជាតិ4និងសង្គមស៊ីវិល1យ៉ាងហោចណាស់បានប៉ុណ្្នឹងណាគាត់គាត់ត្រូវតែយើងចង់បានឲ្យមានការរៀបចំការបោះឆ្នោតដោយសេរីយុត្តិធម៌អញ្ចឹងយើងត្រូវតែឲ្យអង្គការសហជីពអ្នករៀបចំបោះឆ្នោតដូច93យ៉ាងហ្នឹងល្អមែនតើរៀបចំទៅហើយវាទៅឲ្យនរណាឈ្នះអ្នកចាញ់ពេលហ្នឹងបែរហើយធ្វើទៅអត់មានណាទៅឲ្យពួកខ្ញុំជឿជាក់ថាពួកគាត់ក៏មានអ្នកគ្រប់គ្រងគាត់ច្រើនដែរហើយយើងរៀបចំទៅមិនសូន្យណាវាយ៉ាងហោចណាស់គឺអាចបង្កើតទឹកបើថាណាបានមកសល់ទេឬក៏ភាគច្រើនអានឹងគេកម្មណាយបើថាបើដូចខ្ញុំនិយាយហើយនិយាយទៀតថាបើយើងអត់គ្រប់ទេរដ្ឋាភិបាលចម្រុះយើងអានឹងគេមើលឃើញបងប្អូនគ្នាហើយបាទមើលឃើញឲ្យខ្លាយខ្លះវាចេញមតិណាហើយធ្វើការបោះឆ្នោតបើរៀបចំដោយបោះឆ្នោតដោយសេរីយុត្តិធម៌យើងចូលរួមប៉ុន្តែបើសិនជារៀបចំការបោះឆ្នោតដោយសារពួកគាត់អ្នករៀបចំយើងអត់ចូលរួមទេបើពួកគាត់អ្នករៀបចំវាមិនដែរឲ្យអ្នកណាឈ្នះគេឲ្យតែគេឲ្យពួកគ្នាគេឈ្នះ
អានឹងយើងដឹងបាទចលនាជាម្ចាស់គេឲ្យម្ចាស់ឈ្នះហើយបាទបើសិនជាចលនាជាតិតស៊ូនេះយើងមិនចូលរួមបោះឆ្នោតយើងមិនគាំទ្រការបោះឆ្នោតទេតើយើងធ្វើអ្វីវិញយើងបង្កើតកងកម្លាំងបដាវុធឬមួយក៏ចលនាមហាជនណាមួយឬមួយក៏យ៉ាងណាដែរទីយើងអត់ខ្ញុំបាននិយាយច្រើនទេដូចយើងចលនាយើងថៃរីងធ្វើគោលការណ៍របស់យើងដូចប្រទេសបង់ឡាដេសយេបាទយើងបានទេតាយើងបានលោកប្រធានសមាគមបានប្រកាសហើយតាគឺថាបានប្រកាសគោលការណ៍របស់យើងរដ្ឋាភិបាលរដ្ឋដើម្បីតំណាងអចិន្ត្យបុរៈនឹងគឺយើងរៀបចំធ្វើដោយប្រតិកម្មដោយបង់ឡាដេសរៀបចំហ្នឹងណាបាទទៅដោយមិនអាចប្រាំទេគឺយើងរៀបចំហ្នឹងគឺធ្វើដោយប្រតិកម្មបង់ឡាដេសហើយគឺយើងរៀបចំយុទ្ធសាស្ត្រទៀមទាលទ្ធិយុត្តិដូចនៅប្រទេសបង់ឡាដេសអានឹងចំណាក់ចុងក្រោយបើអត់ចែកគ្នាអសន្តិភាពគ្នាទេខ្ញុំដូចបានខ្ញុំនិយាយហើយនិយាយទៀតខ្ញុំចិនតែនិយាយថាខ្ញុំថាមានតែដែលខ្ញុំជាអតីតតំណាងរាក៏ឥឡូវក៏ខ្ញុំដើរគ្រប់ប្រទេសលោកសេរីដែលភាគច្រើនដែលខ្ញុំទៅជួបបងប្អូនជាប្រជាខ្មែរហើយនៅក្នុងស្រុកដីហ្នឹងគឺគ្នាចង់បានឲ្យមានការបច្ចេកគ្នាអសន្តិភាពគ្នារឿងខ្មែរនិងខ្មែរអានឹងគេចង់បានអញ្ចឹងភាគច្រើនណាគេអាចឲ្យយើងគេថាឲ្យយើងសន្តិភាពគ្នាវត្ថុសន្តិភាពជាមជ្ឈបាយជំរឿសមួយអញ្ចឹងក៏ដល់ភាសាហើយខ្មែរដែលយើងគ្រប់យើងគ្រប់បានគ្រប់ធ្វើហើយហើយគេមិនចង់ឲ្យគេអត់ចង់ឲ្យមានដឹកនាំជាប្រាប់មិនចង់ឲ្យមានដឹកនាំប្រើអាវត្ថុហិង្សាវត្ថុបង្កអរិយភាពចងកម្មគ្នាយើងខ្មែរទេគេសុំឲ្យទៅចប់ហើយគេអត់ចង់ឲ្យមានទឹកឡើងត្រីស៊ីសមៅទឹកហៅសមៅទីត្រីទេណាគេគ្នានេះចង់បានអញ្ចឹងដែលជួយឲ្យខ្មែរបែកបាក់ថាជួយឲ្យខ្មែរបែកបាក់ហើយចំណេញដល់ណាគឺនឹងប្រទេសជិតខាងដែលពួកនោះគេអត់ចង់ឲ្យយើងប្រទេសជិតខាងយើងវាអត់ចង់ឲ្យខ្មែរយើងរួមរងគ្នាទេបើខ្មែរយើងរួមរងគ្នាគេរួមគ្នាមែនគឺថារុងរឿងមែនតើពួកយើង17លានអ្នកតិចខ្មែរយើងខែប្រទេសយើងចូលយើងទៅវិនិយោគពួកអន្តរជាតិវិនិយោគធំធំគេទៅវិនិយោគគឺយើងជឿនលឿនជាងប្រទេសខ្ញុំថាតែមួយឆ្នាំទេអាចនេះប៉ុន្តែប្រទេសជិតខាងយើងទាំងសងខាងវាអត់ចង់ឲ្យខ្មែរយើងនេះទេអញ្ចឹងហើយគេថាប្រវត្តិសាស្ត្រឃើញស្រាប់ហើយថាយើងប្រទេសយើងវាដើមយើងធំឥឡូវមកប្រទេសទូចណាអញ្ចឹងបានថាមានការហិច្ហួរពីប្រទេសខាងអញ្ចឹងយើងរៀនដល់យើងទៅតែនិយាយគ្នាខ្ញុំនិយាយហើយយើងចេះនិយាយគ្នាណាពលយើងធ្វើបទសន្តានីគឺជាជំរឿសដើម្បីសន្តិភាពពិតប្រកបដើម្បីបង្ហាញពីពុជសាសយើងដែលជាដែលថាមានវប្បធម៌ពងពួរថាយើងអាចនិយាយគ្នាបានហើយយើងដោះស្រាយបញ្ហាជាតិយើងមិនចាំបាច់ពឹងបរទេសអញ្ចឹងយើងត្រូវតែធ្វើនឹងក្នុងនាមខ្ញុំជាតំណាងរាស្ត្រដែលខ្ញុំស្បដើរទៅគ្រប់កន្លែងសួរយោបល់ពីជីវរដ្ឋគេក្នុងសុខក្នុងដែលយើងវិច័យគ្នារាល់តែដៃវិច័យគ្នាទៅតាមនេះគេចង់ថាបានអញ្ចឹងចូលបានវប្បធម៌សន្តិនិអញ្ចឹងខ្ញុំនិយាយហើយនិយាយទៀតថាវប្បធម៌សន្តិនិនេះគឺច្បាស់ជាមានស្វាគមន៍ពីអន្តរជាតិនិងមជ្ឈដ្ឋានជាតិអន្តរជាតិដែលគេចង់បានណាគឺកៅទៅសារពីសំណាក់មជ្ឈដ្ឋានជាតិអន្តរជាតិហើយការពិតវប្បធម៌សន្តិនិនេះគឺមិនចេះតែសន្តិនិអីទេប៉ុន្តែយើងត្រូវមានទឹកវសលណាមានទឹកវសលខ្ពស់ការយើងចេះអត់ធ្មត់ចេះអត់អន់ឲ្យគ្នាកុំឲ្យនេះគ្នាយើងចេះអន់ឲ្យគ្នាក្នុងការពាក្យសារគ្នាសន្តិនិគ្នានឹងយើងគិតពីសុចរិតភាពគ្នាទៅធ្វើយាយគ្នាថាម៉េចអត់អន់ឲ្យគ្នាទៅវិញទៅមកយើងគិតផលប្រយោជន៍ជាតិជាធំណាយើងដេញដោះស្រាយបញ្ហាជាតិនឹងគិតថាម៉េចហើយគឺយើងត្រូវនិយាយគ្នាយើងគិតនឹងសម្រាប់ណាមិនសម្រាប់យើងទេសម្រាប់ឲ្យកូនចៅយើងចំនួនក្រោយនេះហើយបានយូរវែងហើយយើងមិនគិតសម្រាប់ថាផលប្រយោជន៍ណានេះផលប្រយោជន៍បុគ្គលផលប្រយោជន៍បកផលប្រយោជន៍ក្រុមណាទេគឺផលប្រយោជន៍ជាតិយើងទាំងអស់គ្នាអាហ្នឹងតែយើងចែកគ្នាទៅបើថាអត់ទេបើគាត់អត់ចែកគ្នាទៀតដំណាក់កាលនេះហើយដូចអ្នកណាក៏ថាតើមានសមាគមទាំងពីរសងខាងសំតល់គ្នាអានឹងអត្តចិត្តគ្នាបានតែឡើយខ្ញុំមើលទៅឃើញហើយបានហើយឃើញអាចស្មើគ្នាបានអត់មានអីទេចិត្តគ្នាបានតែបាទប៉ុន្តែបើចង់បើថាអត្តចិត្តគ្នាឱកាសមកដល់ហើយអត្តចិត្តគ្នាទេនឹងទេអានឹងមានតែដូចលោកប្រធានសមាជិកហើយនឹងពួកគណៈកម្មាធិការមួយចំនួនគេអត់មានចំណឿទេថាពួកនៅដដែលប៉ុន្តែអញ្ចឹងមកថាគេអញ្ចឹងទេគេមានតែគេយើងរៀបយុទ្ធសាស្ត្រទៀមទាលើប្រជាតៃដូចនៅប្រទេសអង់គ្លេសហើយអញ្ចឹងណាបាទជាដូចប្រទេសយើងដឹងស្រាប់ហើយប្រទេសអង់គ្លេសគេដល់ពេលគេឈ្នះទៅឃើញគេដុល្លារគេនៅខាងក្នុងស្រុកនោះគេអត់យកនៅក្នុងស្រុកដឹកនាំទេគេយកឲ្យនាយករដ្ឋមន្ត្រីបារាសាន់គេនៅប្រទេសបារាំងដែលជួនពីខ្លួនប្រទេសបារាំងដែលគាត់បានជួយ Nobel អ្នកបាន
say ăn đại chiết miền miền biển quan ăn đại chiết nhé khi mình chơi quất để thui chia để dụ làm trái bà đào xanh để thì bằng lẽ nhé cứ nhẹ để chuẩn bị chuẩn sọ răng đài nhé chứ khi tới điểm trăm hai khi nửa điểm trăm miền tàu la ca khi ai kỷ niệm nhé là khi cái điểm trăm tới đặt lục say dụ làm trái nữa say xe na nó phải gặp quật chọc phun nhị kỳ hay ha sập nhẹ tiết để chọc cho vui tiết tạo phụ quả đấy nhé bà tại chứ chẳng ai chẳng là chẳng phải ta bơ ni thế chẳng miền tây chẳng hay của quật không có mau chớn à chớn à tạo phụ quạt không sao quật chớn này chứ vì gặp ai ăn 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 ta bàn ăn chẳng này ta bây giờ thì chạy niềm ôn ấy thế chứ ăn gì đi bảo mà chẳng để dừng cùm non quỳnh chẳng gì phải thả bơ chạy đi bán chạy cái bơ ở thế ăn nó không bệnh bạn chẳng nên để dùng bơ khơi nhé không được mà chẳng cho là chia to su nấy dừng bạc cát lang nấy thường mấy ở miền tây là giảm hiệp ẩm nai nơi hàng chợ là chia to su nấy ở smart nó phải phải thế nên là bỏ thì còn không bình vậy ở miền tổng nguồn nấy dừng cho cha kia sân nhé và dừng để chơi kia sân và sân chia ca mình miền ca cho cha mình miền ca chụp như thế nâng chiên từ đó đôi tay bằng lại đây nâng vậy để ai đam mà miền giá đó mà dương mới tới ngày đây dương mới đôi giày cái phong điền thì không phải chứ dương mới ta môn năm một phần cả cho năm phần một trăm cái ra một trăm bảy mươi cả nơi nơi sự kiện thì chán cái nhé rồi sang miền bắc thì cái hàng Soviet Soviet miền tây ha Soviet chui Việt Nam có ở miền thạc cà chuối hàng chân ở miền chui khoai họ ở miền hay hàng thời tiết kỹ hàng lục giờ đây chẳng muốn nâng tới cả lục giờ đây tới hai ba nghìn trăm nó ở nghìn trăm bất thế chấm ăn việt nam từng trăm bất thế nữa đại miền thì miền chân đường miền Rusi đường miền Parang miền Sài Gòn đấy là những ông lên nữa chia mà hàm na chẳng trăm cái ruộng miền nam bay phơi nữa đời xa đời xa sừng kềm chạy phơi nưng nước mặn cho cha nên cái to là miền tây giáp hiện bờm chân tới bờ bờ đèn nước khang là khang bị sông nhà nẹt khang bị cho cha chui nẹt sào hì giả lấy lưỡi kia lúc kia lấy đi lúc dù làm tên sáng lên lúc ở đây mọc ôn trường việc kinh nghiệm miền bánh hạ cục bánh hạ sẽ kể ta ta sọc mai miền bánh hạ ọt lấy nước còn dễ chạy ra đây ta miền bánh hạ ọt bờ ở miền bánh hạ tế ở miền tròn là kênh ca tế miền tròn thêm miền bánh hạ dịp rọt ở miền ca nghị thư tế cho ở miền được dừng dễ đã sau sau ở miền cạ sĩ cam đam miền cạ sĩ cam bật ở miền chấm nô hay ở miền lụa từ khai thế ban thao tầm nay thao thế nhé nhưng mà về chuyện nào còn ở riêng các đề các đây miền tây nam tiết ở miền tây hội tế ở miền bắc hai sầm nang ta miền ấp sầm nang từng ấp đại dương mưa từng cỏ mang nước ta miền ấp sầm ngay miền miền phồn bắc hai nữa ấp này hay dương từ tuôn công ty thay dương từ tuôn tuôn cam kháng á thì cam chi dương từ dương dương từ tuôn bắc hai dương tuôn tuôn cam kháng á thì anh phải chiết thế nhé EPA có ấp GSP có ấp hay bắt liên lụy của phò hay riêng tiết đạo tuần cam dương hay hay nè vì vô cái ăn mau tê hay hay bớt tê dương chỉ bớt tê xây phê rạ cam xây ra liên lưu của phạm miền được chớn à trăm miền bánh hát chớn à cái nhé chẳng đầm bây ơi dịp rạ miền xây cây ấy vinh trời tài cái nhé trời tài bao nhiêu hòn vinh to tầm miền thao bao thơm mấy rịp trăm lần vinh chui đọt xài dịp rạ thơm mấy dương thơm mấy đầm bây ơi ý bờ vinh đầm bây chị ý xì bờ vinh đầm bây ban ấy thùng vinh đồng ơn nếp thơm mấy xin nôm po cái ăn ra chiếc cái tập làm cho nổi ta, thế ở miền cao bắc sát ở dưới nhiệt thô, đào lên nhẹ chọc phun thì kia thì có được ai nhẹ xịt ca, đào lên nhẹ bạ than, đào lên dùng chuôn bạ than, đào kia cứ cung sử vân ơi, sao phần miền ảnh kia ít lắm tới ta vẫn đừng ta, hai cái kia đừng chui một vị bớt đi, đừng làm mấy cái chui một vị đừng, vậy nhé, cái nơi để chui riêng ở đây cả. Và ai đó mà lực điệp rọp nó cứ thà bị bật, từ ngõ nó cứ bia chi bị bật, bỏ chia bỏ rót bị mệt chia bị bật. Bỏ từ cô hôn này tụi bay giang na cả đói cà cà lợn FCC nó cứ từ cô hôn nơi tại đầm nai cà nơi tại đào nơi tại đắk nông hôm nay là đại nưng mà tại dương lơ cái điệp rộp mình bảo nè thành cà ai được không đằng chẳng hay bao thả nên lưu chi bộ rạch tại bơm chi bộ rạch có sốc kết ở bên tỉnh ở AC bẹo bầm nơi kia ở AC nó bơm vào cái nơi xí anh qua quạt tại sân qua quạt tại dương bơm tại bơm bởi quan phía trước đấy chúng ta bơm bột bởi dương nơi kia lại lấy chúng ta bơm bột với từ trên nhưng chưa sản lập nhưng chúng ta vì thấy nơi tại miền nơi tại luôn bán nơi tại bán mình thấy đấy cái này nhưng chưa chạy nhưng chưa chạy tháp chưa vừa quạt ọt ạt thì bán đi bởi quạt khơi khơi chạy sai nha khơi chạy lắc cơ mà nay ở kia màu từ sập chân bán đi có ọt thì chẳng hay chưa có ọt chẳng hay trong tháng nhưng chưa thả
ញុំមានជំនឿលោកហ៊ុនសែនទីមានជំនឿមានស្អីមួយនឹងកើតឡើងបើអានឹងអានឹងខ្ញុំទេដែលខ្ញុំប្រកាសខ្ញុំអត់មានទេដែលខ្ញុំស្មោះដែលខ្ញុំមើលទៅឃើញថាប្រទេសណាក៏ដោយដែលខ្ញុំនៅប្រទេសសេរីដើម្បីធ្វើឲ្យក៏ដោយប្រទេសអ៊ុយក្រែនរុស្ស៊ីក៏ដោយថ្ងៃណាមួយក៏ជជែកគ្នាទេពួកអ៊ីរ៉ង់អ៊ីស្រាអែលថ្ងៃណាមួយជជែកគ្នាទេប្រទេសមជ្ឈមបូព៌ាវាយគ្នាទេជជែកគ្នាទេហើយយើងខ្មែរខ្មែរហើយនិយាយភាសាខ្មែរទៀតបើយើងនិយាយស្រាប់បានអានឹងទៅមិនខ្មែរខ្មែរវាមិនបញ្ហាប៉ុន្តែអាខ្មែរវាបំរើយួនអាខ្មែរយួននៅពីក្រោយដែលយើងពិបាកធ្វើការជាមួយណាបើមិនសិនអាចវាសារជាតិខ្មែរប៉ុន្តែប្រកបមិនអីទេប៉ុន្តែអាវប្បធម៌ចាប់ដៃជន់ជើងនេះយើងមិនចង់លេងចូលទេអាវប្បធម៌អីអីសន្តានាអីនេះបាទពីព្រោះយើងដឹងតែកូលហ៊ុនវាបានអំណាចមកដោយសារយួនលើកបតបបាទអញ្ចឹងបើសិនជាយើងចង់ចរចាចង់ជួបវារវាងខ្មែរនិងខ្មែរវាមានបញ្ហាប៉ុន្តែវាមានអាអ្នកនៅពីខាងក្រោយក៏ក៏ខ្លងដែលយើងបបាក់នឹងធ្វើការបាទបើខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងតែដឹងយួនអាណាពេញទេខ្ញុំអត់ដឹងទេប៉ុន្តែបើខ្ញុំជាយុរ៉ាំត្រីវិញខ្ញុំដឹងភ្លាមឡើយហ្នឹងនឹងប្រជាប្រដ្ឋខ្មែរអ្នកស៊ើបអង្កេតយោអូយដឹងអស់ណាយួននៅតាណាដាក់អាវុធនៅណាគេដឹងអស់តែគេដឹងប៉ុន្តែនិយាយមកកែបើនៅគេក្រោមយួនខ្ញុំដឹងហ្នឹងដឹងហើយប៉ុន្តែអ្នកកម្មនាយើងខ្មែរនិយាយប៉ុណ្្នឹងតាអញ្ចឹងយើងត្រូវប្រជាប្រដ្ឋអ្នកសម្រាប់អញ្ចឹងទេឥឡូវយើងសម្រាប់ប៉ុណ្្នឹងណាប៉ុន្តែឲ្យបើតែយើងទៅកម្មនាយវិញយើងភ្លាមយើងរៀបចំបានភ្លាមมันអាចខ្ញុំថាដឹងកណបាក់ពួកយើងឆ្នះទៀតនោះពួកអាអ្នករយុននឹង24ម៉ោងចេញមកអស់លីងមិនដឹងបាទតែយើងដឹងតើគុណយួននៅតាណាអាណាកើតមកកាន់កាន់នៅតាណាកាន់តាណារៀនអាណាគុណយួនឯណាយើងដឹងអស់តែអានឹងដឹងអានឹងដឹងអត់អីទេយើងមិនអាចនេះបានទេចាំតែពីទីកាន់អំណាចយើងទៅកាន់គ្រប់គ្រងប្រទេសអានឹងយើងដឹងហ่ะយើងដឹងរបៀបធ្វើការធ្វើម៉េចដូចយើងប្រទេសនេះអ្នកអ្នកឯងមកនៅប្រទេសយើងត្រូវគោរពយើងជាម្ចាស់គោរពខ្មែរអ្នកមានអ្នកក្រអីអ្នកឯងមកនៅប្រទេសយើងត្រូវគោរពយើងជាម្ចាស់អត់មានមកឈ្មោះជំងឺជំងាបាញ់បោះអីមកនិយាយតែយើងត្រូវធ្វើយើងត្រូវពង្រឹងក្រសួងមហាផ្ទៃយើងត្រូវអានេះការងាររបស់រដ្ឋបាលមួយមួយគឺក្រសួងរបស់ក្រសួងមួយមួយធ្វើការអានេះយើងនឹងចំអិតគេក្រោយតែឥឡូវនេះអត់ទេបើថានៅតែខ្លាចនៅខ្លាចនេះខ្លាចនោះទៅអត់ចេញទេរួយទេអញ្ចឹងប៉ុន្តែចន់ណាគេទៅមុខហើយប៉ុន្តែខ្ញុំទេក្នុងនាមខ្ញុំជាដាក់ដឹកនាំមួយរូបខ្វាយមួយរូបខ្ញុំមិននៅក្នុងឥឡូវខ្ញុំមិនតាន់ដឹងតែខ្ញុំនៅក្នុងឈ្មោះក្នុងចំណាមហ្នឹងណាប៉ុន្តែខ្ញុំមើលគោលការណ៍ដែលទៅធ្វើម៉េចវាចឹងហើយអញ្ចឹងមានន័យថាក្នុងនាមខ្ញុំជាខ្មែរមួយរូបខ្ញុំចង់ឲ្យមានការតិចគ្នាអីហ្នឹងណាគេភិកច្រើនគេអត់ចង់ទេនិយាយចង់ពួកគណៈតតិជនមួយចំនួនដែលគេស្រឡាញ់ចិត្តអ្នកជាតិគេអត់ចង់ឲ្យតកោហ៊ុននឹងទេបើតិចគ្នាតកោហ៊ុននឹងកំណត់ដែរគេអត់មានចំណឿទេអាហ្នឹងណាគេប៉ុន្តែយើងក្នុងនាមខ្ញុំជានាមមួយខ្ញុំចង់ឲ្យមានតិចគ្នាបើគាត់មានតិចអាហ្នឹងសិទ្ធិរបស់គាត់ដែរអានឹងនឹងអានឹងចំណាស់នឹងចេញអានឹងចេញអីរឿងអីមួយហើយប៉ុន្តែក្នុងនាមខ្ញុំជាមិនជាអ្នកហិង្សាយំគឺយើងចង់ឲ្យមានការសន្តិនិគ្នារវាងខ្មែរនិងខ្មែរប៉ុណ្្នឹងតាបាទឥឡូវខ្ញុំចង់បានប្រសាសន៍ពីអាយដាមវិញថាចលនាឥឡូវងាកមកចលនាជាតិតស៊ូនឹងវិញថាតើអាយដាមមានចង់ឲ្យចង់ផ្ដាំផ្ញើយ៉ាងម៉េចទៅប្រជាពលរដ្ឋទៅយើងត្រូវធ្វើអីធ្វើកិច្ចការងារអីយ៉ាងម៉េចចឹងមកពីព្រោះឥឡូវនេះបកកើតព្រាមមកចលនាជាតស៊ូបកកើតមកថ្ងៃ9ឥឡូវនេះថ្ងៃ19បាន10ថ្ងៃហើយយើងបានត្រឹមតែធ្វើ logo ចលនាជាតតស៊ូនឹងទេតាមលំដាប់លំដោយអញ្ចឹងណាមិនតាន់បានធ្វើកិច្ចការងារអីទេណាអូមិនអត់ទេមិនលោកណាថាអត់តមាន logo អត់តមានទេអត់តមាន logo អត់តមានអីមិនមែនថា logo ទេគឺថាអានិមិត្តសញ្ញានៅក្នុង Facebook ហ្នឹងដែរយើងដាក់នៅក្នុង profile Facebook ហ្នឹងណាបាទអានឹងមិននេះទេគាត់នឹងនិមិត្តសញ្ញានៃចលនាជាតិតស៊ូហ្នឹងបាទគាត់ថាយើងដាក់គាំទ្រចលនាជាតិតស៊ូជារូបនៅ profile មួយមួយអាហ្នឹងយើងបានធ្វើច្រើនដែរហើយយើងធ្វើបានធ្វើគួសមហើយអ្នកនៅខាងក្រៅប្រទេសនេះណាបាទបាទអាហ្នឹងគេដែលអ្នកគាំទ្រគេអីគាំទ្រប៉ុន្មានក្រុមពិគ្រោះជាតិអ្នកធ្វើទេក្រុមពិគ្រោះជាតិគេធ្វើការរបស់គេអីផ្សេងគេមានរបៀបគេមានធ្វើជាងថាទៅមុខហើយទៅមុខឲ្យតែបងប្អូននៅក្នុងស្រុកខ្មែរហើយនៅក្នុងបេះដូងទៅបានហើយមិនបាច់ឲ្យចេញសកម្មភាពទៅអីទេក្នុងបេះដូងចាំតែចូលរួមទៅពេលថ្ងៃណាមួយឃើញហើយអញ្ចឹងមានព្រឹត្តិការណ៍អីមួយមួយគេនឹងដាក់ហើយចលនាណាអីគេនឹងមានអីមួយអញ្ចឹងចាំតែមើលសកម្មភាពទៅបានហើយអញ្ចឹងខាងកែវប្រទេសគេនឹងមានអ្នកធ្វើក្រុមប្រឹក្សាជាតិនឹងគេនឹងធ្វើអីរៀបចំទៅម៉េចគេរួមរងវាធ្វើម៉េចមានអីហើយចាំគេរៀបចំជារដ្ឋាភិបាលកែវប្រទេសដើម្បីយើងយកដើម្បីទុកឲ្យកែអន្តរជាតិនេះ
សិទ្ធិមនុស្សឯហ្នឹងដើម្បីយ៉ាងហោចណាស់សិទ្ធិមនុស្សមុនដើម្បីធ្វើពលនោះអត់គ្រប់សិទ្ធិមនុស្សដើម្បីយើងយកបានកៅអីហ្នឹងបដោះអសានយើងឈួរអីសិនណាចឹងយើងត្រូវរៀបចំបាទអាហ្នឹងនឹងចាប់ដាក់ប្រាប់ដែរជាងថាយើងទៅប្រកាសហើយទៅចូលខែ10ដល់12នឹងមានស្កាភីអីមួយចំនួននឹងខែ1នឹងចាប់ដើមធ្វើមិនមិនទាំងពេលហ្នឹងចឹងថាយើងសូមឲ្យបងប្អូនអស់ចាំមើលបន្តទៀតកុំបឋមកុំស្ទាន់នេះពេកគង់តែឃើញមានកលក្ខណៈមួយប្រដាប្រដាព្រោះមុនធ្វើអីមួយវាមិនមិនជ្រាបជ្រាបទេចឹងថាចាប់ហ៎ហើយចង់បានភ្លាមភ្លាមចង់ចង់ឃើញដំណើរការអីអីចឹងណាកុំឲ្យខ្លាចតែយើងចេះតែបង្កើតហើយបង្កើតហើយទៅយើងចេះតែស្ងាត់ស្ងាត់បាត់ទៅអត់ទេអានោះលោកលក្ខណៈអានឹងអានឹងអ្នកនិយាយពួកអ្នកដែលគណៈបព្វជិជននេះអ្នកនិយាយយោសេកនេះអ្នកនិយាយទេប៉ិនចាំថាយើងក៏និយាយតាមគេចាំចាំតែមើលទៅថាមើលទៅសិនទៅរៀបចំប៉ុណ្ណឹងហើយយើងធ្វើដល់ម៉ាទេចាំមើលតាវិតាតើមាននៅសុខភាពនឹងមានស្អីខ្លះប្រតិការមិនខ្លះមិនខ្លះចាំទៅមើលយើងវិញទៅហើយយើងឃើញចរណានឹងទៅមុខហើយទាំងមានស្អីស្អីប្រតិកម្មមិនចាំតែមើលតាមនឹងណាគាត់ថាយើងចូលក្នុងរួមអស់គ្នាក្នុងចិត្តអស់គ្នាអ្នកជាតតៃនេះសិនណាយើងអត់ទាន់បានទៅចូលរួមឈ្មោះចូលឈ្មោះចូលអីគ្នាទេប៉ុន្តែក្នុងចិត្តរបស់យើងសិនដោយលោកធានសំស៊ីក៏មិនសាចឹងក្នុងចិត្តរបស់នេះយើងសិនទៅហើយចាំមើលសកម្មភាពបន្តទៀតបាទអញ្ចឹងពួកនោះវាចាំតែមើលយើងឯងវាចាំតែដឹងឯងតែលិនឲ្យគាត់នៅភ័ន្តច្រឡំឲ្យគាត់ flu សិនទៅឲ្យគាត់នៅនេះសិនណាឲ្យមានការស្មានលេខមកកាសិនទៅហើយតែមើលតើមានសកម្មភាពអីទៀតអានឹងដឹងទៅនៅពេលក្រោយបាទបាទឥឡូវខ្ញុំចេះតែចាំតាមដានបន្តទៀតដែរចង់បើក្នុងនាមច្រើនបាទអព្ភិរាងារខ្ញុំអញ្ចឹងខ្ញុំចង់ធ្វើកិច្ចការងារនឹងដែរបាទមិនចង់នៅស្ងៀមទេកាលណាមានចលនាអញ្ចឹងចេះចង់ធ្វើកិច្ចការងារនឹងបាទបកើតក្រុមបកើតស្អីស្អីទៅភាសាគ្នាអីទៅជួយទៅដើម្បីឲ្យដំណើរការអត់ទេអត់ទេលោករតនាសកម្មភាពខៃយើងសាព័ត៌មានខាងផ្សព្វផ្សាយអីនោះគឺល្អមែនទែនអានឹងគឺឃើញណាយើងមើលនៅប្រទេសបង់ក្លាដេសមិនចេះតែបានមកអញ្ចឹងដោយសារមានការសាព័ត៌មានគេផ្សព្វផ្សាយពីនីតិធនភាពគេផ្សព្វផ្សាយពីអង្គអកតអាចធ្វើមិនមិនហ្នឹងគឺដោយសារយើងមានទាំងអស់ហ្នឹងហើយទាំងអស់អ្នកផ្សព្វផ្សាយទាំងអស់គឺល្អមែនទែនសារព័ត៌មានឯកយើងសារព័ត៌មានឯករាជ្យយើងរៀបចំទាំងប្រមាណដោយសារពួកយើងទាំងអស់ហ្នឹងអនឡាញអត់ទូទាស់អនឡាញហ្នឹងអ្នកយើងហ្នឹងបានធ្វើឲ្យជាប្រផ្នែកបានដឹងអស់គ្នាហ្នឹងចូលចំណាយធំណាយើងមិនបានថាចូលដាក់ជានេះប៉ុន្តែយើងហ្នឹងដែលបញ្ចេញសកម្មភាពល្អមែនទែនទាំងអស់គ្នាដែលធ្វើជួយទាំងប្រមាណហ្នឹងគឺទាំងអស់គ្នាហ្នឹងដែលជួយបានហ្នឹងគឺល្អមែនទែនហើយយើងធ្វើសារព័ត៌មានដោយអត់ខ្លាចតែយើងធ្វើអីក៏ដោយយើងរៀបប្រព័ន្ធសព្វផ្សាយយើងអាចរៀបយើងរៀបចំធ្វើម៉េចឲ្យសព្វផ្សាយមានសិទ្ធិសេរីភាពឲ្យធ្វើម៉េចគឺសេរីភាពសារព័ត៌មានត្រូវយើងធ្វើម៉េចទៅថាខ្ញុំឃើញទាំងអស់គ្នាហ្នឹងហើយយើងត្រូវតែបន្តជួយធ្វើបន្តទៀតទៅបន្តទៀតដោយសារមានសារព័ត៌មានហើយយើងមើលប្រទេសបង់ក្លាដេសប្រទេសភូមាប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ីដែលគេឆ្នះឆ្នោតនឹងដោយសារព័ត៌មានដែរដោយសារគេនិយាយការពិតគេនិយាយនៅតែផ្សព្វផ្សាយពីនិទានភាពគេនៅផ្សព្វផ្សាយគេទាំងអស់ហ្នឹងគេឃើញណាគេផ្សព្វផ្សាយពីដែលរដ្ឋអំណាចធ្វើមិនធ្វើទុកធ្វើទុកគេមិនហ្នឹងគឺគេផ្សព្វផ្សាយគេក៏ផ្សាយទាំងអស់បាទសេរីភាពទៅមានធៀបដិតដែរមកគេប៉ុណ្ណោះគេផ្សព្វផ្សាយឲ្យនិយាយការពិតគឺអញ្ចឹងមិនថាគឺខ្ញុំមើលទៅគឺសារព័ត៌មានពួកយើងអស់លោកអឺណាហ្នឹងពួកខាងទូទាស់យើងគណៈសិកាធ្វើដែរយើងបានគឺជួយច្រើនមែនទែនបានធ្វើឲ្យជាប្រជាខ្មែរយើងយល់ដឹងណាបាទយកដើមច្រើនហើយយើងយឺតខេហ្នឹងយើងសັບឆាយអត់ដែលយើងត្រូវបញ្ចប់អាវប្បធម៌នៅទននិភាពបែបនេះយើងត្រូវតែរួមគ្នាបំបត្តិអាវប្បធម៌ហ្នឹងគឺមិនត្រូវឲ្យមនុស្សរបស់លោកអង្សានគាត់ធ្វើអីបំពេញធ្វើអីសេចក្តីបានរួចខ្លួនទេគាត់ធ្វើអីជាបានឲ្យរួចខ្លួនបែបនេះទេអញ្ចឹងយើងត្រូវតែរំលឹកនឹងការសັບឆាយស្ដីពីការរំលោភសិទ្ធិមនុស្សក្នុងកលវិទ្យាណាក៏ដោយដែលមានសារៈសំខាន់យើងត្រូវតែសັບឆាយជានិច្ចហើយបន្តផ្សាយព័ត៌មានពិតណាបើវាបន្តផ្សាយព័ត៌មាននិយាយការពិតអំពីទង្វើអខករបស់អ្នកកម្មនាយដែលលោកហ៊ុនសែនដែលបង្ហាញពីជនគាត់រំលោភសិទ្ធិមនុស្សគាត់ប្រព្រឹត្តអំពើពុករលួយហើយបន្តយុទ្ធនាការសកម្មភាពរបស់ហ្នឹងដែលគាត់ធ្វើឲ្យយើងត្រូវមានការផ្លាស់ប្ដូរណាអញ្ចឹងហើយយើងដឹងស្រាប់ឃើញប្រទេសភូមាម៉ាឡេស៊ីបង់ក្លាដេសឥណ្ឌូនេស៊ីដែលគេធ្វើទាំងម៉ានណាគឺផ្លាស់ប្ដូរម៉ានដោយសារតែជាប្រវត្តិគេហ្នឹងគេហ៊ានផ្សព្វផ្សាយការពិតណាគេហ៊ានផ្សព្វផ្សាយការពិតនិយាយទៅវាមិនអញ្ចឹងថាគេមិនអាចផ្លាស់ប្ដូរមួយថ្ងៃនេះបានទេគឺសារព័ត៌មានទាំងអស់នេះដែលយើងមាន Facebook មានអីដែលជាមកថាខ្ញុំសូមអរគុណបងប្អូនសារព័ត៌មានអេក្រិច
ប្រព័ន្ធសុខាយើងគ្រប់នឹងឃើញឈ្នះគ្រប់អស់ពួកគេគេមានរាប់រយរាប់បែបណាយើងសាសក៏មានយើងប្រមាណដែរសុខាការពិតឲ្យអស់ហ្នឹងណាតែពួកនោះខឹងសង្គមហ្នឹងអញ្ចឹងណាជឿថាពេលយើងមើលដូចខ្ញុំនិយាយឲ្យគឺប្រទេសហ្នឹងគេសុខាការពិតហ្នឹងឲ្យគេដឹងពួកពីអង្គការអន្តរជាតិអំណាចធ្វើម៉េចទៅម៉េចហ្នឹងគឺអញ្ចឹងបានអញ្ចឹងយើងច្បាប់អន្តរជាតិគឺរកកម្មហ្នឹងมันអាចមានអាញាយុទ្ធនាការគឺតែទៅនឹងបន្តរហូតมันអាចលុបចោលបានទេតែតែបន្តអញ្ចឹងយើងត្រូវតែបន្តយុគគ្នាយើងទៅគឺថាជឿថាអរគុណច្រើនអ្នកដែលបង្កើតស្អីប្រមាណអ៊ីម៉ានបងប្រមាណនេះគឺល្អមែនទែនជួយមែនទែនគឺថាជឿថាហ៊ុនសែនគាត់ខឹងខាងរឿងហ្នឹងឯងដោយសារយើងនិយាយការពិតសពណាចាពុតយើងអត់មានតែកាន់ជើងបើខាងពួកនេះធ្វើខុសលោកសំស៊ីទៅខុសពួកយើងទៅខុសយើងទៅយាននិយាយថាធ្វើខុសអញ្ចឹងថាបើនោះធ្វើខុសយើងទៅនិយាយការពិតឃើញទេអញ្ចឹងថាល្អមែនទែនដោយសារយើងបានបងប្អូនយើងអស់ខ្សែចាប់ទឹកហើយបានជឿអ៊ុនសែនគាត់ធ្វើអីអត់កាត់ទេឥឡូវគឺគាត់បាត់ទៅលេងវត្តគាត់ក្រៅហើយរឿងហ្នឹងហើយបាទអញ្ចឹងយើងត្រូវតែបន្តនិយាយការគិតជូនប្រជារដ្ឋថាយើងដើម្បីណាណាដើម្បីប្រជារដ្ឋបើថាបើយើងអត់គិតទេលោករដ្ឋនាបងប្អូនទាំងអស់យើងមានប្រាក់ខែយើងធំទៅរស់ស្រួលប៉ុន្តែដោយសារយើងគិតដល់ប្រជារដ្ឋខ្មែរយើងហើយគិតពូដល់គុណចៅយើងជំនាន់ក្រោយថាយើងនឹងបាត់បង់ប្រទេសយើងនៅពេលឆាប់ឆាប់យើងមិនចង់មានការបាត់បង់ទេណាឃើញទេអញ្ចឹងបាទអ្នកខំណាខំព្រមគ្នាអញ្ចឹងហ៎ចឹងនិយាយតែនិយាយការគិតជូនដល់ជាប្រមាណបាត់ដឹងបាទអរគុណអាយដាមបាទហើយខំនឹងចេះតែខំហើយអាយដាមអើយទាំងឈឺទាំងជាបាត់ទាំងនឿយមកពីធ្វើការងារមកនោះគឺថាមិនបានសម្រាកបានអីទេគឺថាត្រៀមលក្ខណៈដើម្បីចូលផ្សាយចូលអីរកព័ត៌មានរកអីជឿបាទចឹងថាអរគុណយើងឃើញបាទទាំងអស់គ្នាទាំងចូលរួមมันធ្វើតាមបញ្ជាបង្គាប់អ្នកណាអ្នកណីអីទេតាមពិតទៅអ្នកខ្លួនអឺលោកសំរងស៊ីបជាមកឲ្យផ្សាយអញ្ចេះផ្សាយចុះអត់ទេគេជាថាយឺមមិនដែរណាបើខ្ញុំចូលមិនដែរទឹកជន់មិនដែរអត់ជឿថាអូគេថាអីថាទេអ្នកថាអធិបតីគណិតរបស់យើងនិយាយគេយើងជាគណិតរបស់យើងយើងធ្វើយើងស្រឡាញ់ជាតិគាត់ឃើញប្រកាសឲ្យគុំជាថាសំស៊ីមិនទាំងដែរគឺថាគាត់ដូចគ្នាគាត់មានណាគាត់និយាយទៅបើគោលការណ៍ល្អយើងយកតាមតែបើថាខ្ញុំជឿជាក់ថានឹងបានជោគជ័យខ្ញុំជឿជាក់ថាมันអាចនិយាយបានរបបបាទអំពើអាក្រក់បាទនឹងឯដំបាទมันមានអីទៀតទេពេលវេលាយើងច្រើនដែរមកហើយចង់ឲ្យឯដំសង្ខេបមកវិញហើយជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋយើងចុងក្រោយដើម្បីជាក្តីសង្ឃឹមថាតើចលនាជាតិតស៊ូរបស់យើងនឹងសម្រាប់ជួយក្តីសង្គមរបស់ពលរដ្ឋយើងរបៀបណាខ្លះបាទសូមអាយដាមសង្ខេបដើម្បីឲ្យបងប្អូនយើងមានភាពកក់ក្តៅទុកចិត្តនិងចូលរួមបាទសូមគ្រប់ជើងអាយដាមបាទអរគុណច្រើនដល់ចលនានេះប្រកាសឡើងដោយសាររដ្ឋាភិបាលថ្ងៃនេះរដ្ឋាភិបាលហ៊ុនសុននេះក៏អាសមត្ថភាពទាំងអស់អាសមត្ថភាពការដោះស្រាយបញ្ហាប្រព័ន្ធយុតិធម៌ក៏អាសមត្ថភាពក្នុងការដោះស្រាយក្នុងការបញ្ហាការពីទុនធានធម្មជាតិព្រៃឈើរ៉ៃភ្នំគាត់អាចស្វែងរកការបញ្ហាដោះស្រាយបញ្ហាកសិកម្មប្រជាពលរដ្ឋបញ្ហាគ្រឿងញៀនទាំងអស់គ្នាគាត់អាចសមាភិទ្ធទាំងអស់ឲ្យដោះស្រាយបញ្ហាកម្មករពលករនិយាយចឹងទាំងអស់ជាងយើងចង់បានច្បាស់ថាយើងបង្កើតនឹងគឺដើម្បីអីគេយើងចង់ឲ្យប្រទេសកម្ពុជាយើងមានរបបកលងតាមប្រជាធិបតេយ្យឡើងវិញតែយើងបានតែយើងអត់បានដូចកិច្ចព្រមព្រៀងទីក្រុងប៉ារីសយើងចង់បានអញ្ចឹងអញ្ចឹងដើម្បីធ្វើឡើងឲ្យយើងធ្វើដើម្បីធ្វើដើម្បីឲ្យស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិសេរីនៅទីកម្ពុជាមានឡើងវិញយើងចង់បានប៉ុណ្្នឹងឲ្យជាបរិបជាម្ចាស់អំណាចជាម្ចាស់អំណាចយើងចង់បានអញ្ចឹងហើយយើងឲ្យទម្លាក់ចោលរដ្ឋាភិបាលដីដឹកនាំដោយគណៈប្រជាជនណាគាត់ដោះលែងណាដោះលែងអ្នកចប់នយោបាយទាំងអស់ទាំងលោកគឹមសិក្ខាទាំងអ្នកមនអ្នកទូមនសិកាទាំងអស់និងសង្គមស៊ីវិលទាំងអស់ហើយឲ្យគ្នាជួនពីខ្លួនត្រឡប់ទៅប្រទេសវិញអីទេចង់បានប៉ុណ្្នឹងតាហើយរៀបចំស្គោះយើងរៀបចំប្រទេសជាតិឡើងវិញជារួមជាក្រុមមួយហើយយើងរៀបចំការបោះឆ្នោតឲ្យសេរីធរទៅបានហើយយើងចង់បានប៉ុណ្្នឹងឯងអញ្ចឹងបានគណៈបកថាយើងក៏មិនថាគណៈបកស្គោះជាតិតែឥឡូវនេះគណៈបកស្គោះនៅតែបន្តដែរតែចលនានឹងរៀបចំនៅរៀបចំរដ្ឋាភិបាលថ្មីមួយទៀតដើម្បីជួយគលការជួយណាជួយណាគឺជួយប្រជាពលរដ្ឋនឹងឯងអញ្ចឹងគលការធំនឹងគឺបំណុលដែលយើងចង់លុបបំបត្តិណុលនឹងដែលយើងយកថាការមួយចំនួនពីតកូលហ៊ុននឹងដើម្បីមកជួយសងចំនួនជាប្រវត្តិសំខាន់បំផុតគឺបំណុលធំជាងគេហើយ
ផុតដំណល់នឹងហើយយើងអាចធ្វើហើយបើមានរៀបចំហើយនឹងរដ្ឋាភិបាលរបស់គណៈបក្សសង្គមជាតិឬក៏រដ្ឋបាលនៅកាប់ទេនឹងរៀបចំគោលការណ៍ប្រមាណ7ចំណុចដើម្បីជួយគៀរដ្ឋឲ្យមានស្ថានភាពនៅរុងរឿងដោយប្រទេសគេអរិយប្រទេសដែរយើងចង់បានណាព្រោះតែខ្ញុំជឿថាមិនយូរទេឲ្យតែរៀបចំទេសុខក្នុងរយៈពេល1ឆ្នាំហ្នឹងខ្ញុំជឿថាយើងអាចទៅវាបានដោយប្រទេសយើងតិចវាចំនួនតិចហើយហើយអ្នកដែលចាំជួយយើងប្រទេសលោកសេរីគេចាំតែជួយយើងឯងអ្នកដែលនៅក្នុងកិច្ចប្រឹងប្រែងប៉ារីសទាំង18ប្រទេសនៅចាំតែជួយយើងជានិច្ចទៅគេនៅជួយយើងរាល់ថ្ងៃព្រោះតែដោយសាររដ្ឋាភិបាលរបស់លោកហ៊ុនសែនគាត់ធ្វើអាក្រក់ពេកបំផាក់កិច្ចប្រឹងប្រែងប៉ារីសគាត់ចង់បាននីតិជាតិតៃគឺគាត់ចង់បានរបបផ្លាការអញ្ចឹងចឹងបានថាអ្នកណាគេសង្ឃឹមបំផុតគឺរដ្ឋាភិបាលថ្មីដែលបើតែប្រទេសនឹងហើយសង្ឃឹមចាស់សូមបងប្អូនសន្តថាយើងនឹងចូលរួមបងប្អូនគ្នាដោយដែលលោកធានសំសីបានទៀងនេះខ្ញុំក៏សូមប្រាំផ្សារតែប៉ុណ្្នឹងទៅថាទុកក្នុងចិត្តមើលទៅទង្វើតែតើធ្វើយ៉ាងម៉េចយ៉ាងម៉េចគឺទុកឲ្យចលនានេះធ្វើការដើម្បីដំដោះជាប្រដ្ឋប្រជាចេញពីនឹមកុំនេះនឹងទុំប្រជាបាទបាទអរគុណអៃដាមបាទយ៉ាងច្រើនដែលបានឆ្លៀតឱកាសមកចូលរួមនៅក្នុងការបកស្រាយប្រធានបទដ៏មានសារៈសំខាន់នៅក្នុងថ្ងៃនេះបាទចលនាជាតិតស៊ូនេះដើម្បីឲ្យបងប្អូនជនរួមជាតិយើងក្នុងប្រទេសនិងក្រៅប្រទេសយើងបានជ្រាបបាទហើយបាទអរគុណហើយសូមប្រសិទ្ធពរជ័យជូនអៃដាមសូមអៃដាមមានសុខភាពល្អហើយនឹងទទួលជោគជ័យនៅគ្រប់ភារកិច្ចទាំងអស់បាទហើយធ្វើដំណើរគ្រប់ទិសទីសូមមានសុខភាពអៃដាមបាទសូមអរគុណអៃដាមអរគុណជម្រាបសួរបាទសូមអរគុណជម្រាបសួរបងប្អូនបាទសូមអរគុណបាទជម្រាបលាបាទជម្រាបលាបាទអរគុណបាទ